ដតដែរអញ្ចឹងការដែលការដែលសំការដែលលះបង់ចោលនៅខណ្ឌបញ្ញកនេះគឺត្រូវតែសំឡាប់ម៉ែទោះជាថាយ៉ាងម៉េចក៏ដោយត្រូវតែសំឡាប់ឪពុកឲ្យដាច់ពូជចឹងតែម្ដងក៏តែម៉ែលពុករបៀបនឹងត្រូវអនុញ្ញាតយកម្មដែរអត់ត្រូវមាននេះកូនចាស់ណាណាអឺម្ដាយលពុករបៀបនឹងអត់ត្រូវអនន្តរយកម្មទេសំឡាប់ទៅកុំຕົកពីព្រោះយើងបានជឿព្រះសម្មាសម្ពុទ្ធគឺគ្រាន់តែជាអ្នកបង្កើតហើយត្រូវសំឡាប់នៅទីបំបំផុតដូច្នេះយើងត្រូវសំឡាប់អ្នកបង្កើតនឹងយើងត្រូវសំឡាប់អ្នកដែលបិទបាំងមិនអោយយើងឃើញនៅទោសអ្វីទាំងអស់គិតទៅវារឿងបើកភ្នែកយើងឲ្យយើងសប្បាយបើកតែជាយើងឲ្យយើងឮសប្បាយធំក្លែងដឹងរស់ធ្វើឲ្យចិត្តរបស់យើងងប់ជ្រប់ជាមួយនឹងអាសេចក្តីសុខអន្តិញទួចឯសេចក្តីទុក្ខដ៏ធំធេងយើងមើលមិនយើងមើលមិនឃើញតណ្ហាជាសីសៈគេហៅថាអាចាក្លាជាប្រកជាប្រធានតណ្ហាមានបលិពោតជាក្បាលតណ្ហានេះមានបលិពោតជាក្បាលហើយបលិពោតប្រែមកថាម៉េចកង្វល់ណ៎នេះកង្វល់ឃើញទេគឺថាតណ្ហានេះយើងថាមានការកង្វល់ជាប្រធានជាប្រធានឬក៏យើងថាអញ្ចឹងក៏បានយើងថាការកង្វល់គឺមានតណ្ហាជាប្រធានអញ្ចឹងក៏បានយើងថាអញ្ចឹងក៏បានណាអញ្ចឹងអតណ្ហានេះវាធ្វើឲ្យខ្វល់អញ្ចឹងតែម្ដងមេកងវល់ដល់យ៉ាងក្រៃលែងណាអញ្ចឹងបានជាយើងឃើញនាមនិងរូបរាល់ថ្ងៃនេះដែលមានរាល់ថ្ងៃយើងត្រូវខ្វល់ជាមួយនឹងវាដែរយេរាល់ថ្ងៃដែលនាមនិងរូបដែលមានរាល់ថ្ងៃតើយើងត្រូវខ្វល់ជាមួយនឹងនាមនិងរូបឬក៏យើងអាចមិនខ្វល់បានដែរឬអត់ណែខ្វល់បានណាអញ្ចឹងបើសិនតែនាមរូបវាក្លៀនយ៉ាងម៉េចអេយើងមិនខ្ចីសុខចិត្តអត់ត្រង់បានណាហើយអញ្ចឹងតែយើងឃើញនាមនឹងរូបនេះគឺយើងមេកងវល់ក៏មកឃើញនាមរូបនេះគឺជាធម្មជាតិធម្មតាអត់មែនទេគឺមេកងវល់ដល់យ៉ាងក្រៃលែងនាមនឹងរូបនេះយើងមើលពេលវាក្លៀនយើងកុំខ្វល់ទៅរកឲ្យវាស៊ីបានដែរឃើញទេពេលវាត្រូវដេកយើងកុំខ្វល់កុំដេកឲ្យវាទៅរួចដែរអត់ទេកុំខ្វល់នឹងបានទេមានវាគឺត្រូវតែខ្វល់អញ្ចឹងតែម្ដងមិនអញ្ចឹង
មានវាទៅរកខោអាវឲ្យវាស្លៀកឬយើងថាយើងមិនព្រមស្លៀកខោអាវបានដែរដូច្នេះយើងត្រូវគិតឲ្យមែនតើអើហើយអានៅស្អីស្អីវាប្រើទៀតយ៉ាងសន្ធឹកសន្ធាប់ទៀតនោះនោះមិនអញ្ចឹងដូចជាយើងនៅមានសក់អីយើងមិនខ្វល់សិតសក់បានដែរជឿញ៉េដូច្នេះមេកង្វល់ដល់យ៉ាងក្រៃក្រៃលែងអញ្ចឹងបានជាព្រះអង្គទ្រង់សម្ដែងមកថាដែលប្រគុណម្ចាស់បីបាទត្រាច់អង្គតាមច្រកលហោផ្ទះគេនេះនោះអាឆ្កែដេញខ្លះឬក៏ជន់ភពខ្លះត្រូវភ្លៀងខ្លះត្រូវថ្ងៃខ្លះអីទាំងអស់ណាត្រូវឲ្យមកឃើញតោកនៃខណ្ឌបាញ់ចកានេះអាមេកង្វល់ណាបើអត់មានវាទេមានសភាពអីលើនឹងដែរឬទេឃើញទេវាមានមកបបាក់ខ្វល់ត្រូវតែទៅអញ្ច្រកទៅដល់មុខផ្ទះគេឲ្យគេមិនតន់ឆ្អិនគេប្រងើយទៀតដូច្នោះត្រូវឲ្យឃើញតោះអាហ្នឹងហើយដល់អត់ឃើញតោះខណ្ឌបញ្ចកទៅឃើញតោះគេនេះបាក់ដាក់បាត់ក្រណិនទីដាក់មកមិនបានទេនេះវាទៅឃើញនេះដល់ទេក៏តាមពេតនេះណាដើម្បីតោះគឺអាហ្នឹងហ่ะដូច្នេះវាអត់មានរឿងវាកាលណាយើងយល់ផ្ដោតទៅលើខុសអញ្ចឹងទៅដោះស្រាយចេញដែរដោះស្រាយអត់ចេញអញ្ចឹងយើងសរុបសេចក្តីមកខ្ញុំគ្រាន់តែប្រមូលសេចក្តីមកគឺថារឿងយើងដែលនៅក្នុងពុទ្ធសាសនាយើងត្រូវកុំគំត្រួនៅក្នុងខណ្ឌបញ្ចកៈពាក្យថាកុំគំត្រួខណ្ឌបញ្ចកៈយើងកុំឲ្យតោះទៅដល់អ្នកដល់ទៅឲ្យសោះយើងត្រូវប្រមូលតោះនឹងយកមកដាក់ក្នុងខណ្ឌបញ្ចកៈទោះជាបញ្ហាយ៉ាងណាក៏ដោយនេះគឺជាតោះរបស់ខណ្ឌបញ្ចកៈបើយើងមិនថាអញ្ចឹងទេយើងថាតោះរបស់វត្តដាក់ត្រូវដែរត្រូវដូចគ្នាមែនទេគុណចាស់ដល់បើគុណចាស់មានរឿងអីក៏ដោយស្រាលតិចក៏ដោយបើសិនជាយើងមានមនសិការៈយ៉ាងនឹងណាគឺថាកិលេសមិនអាចទន្ទ្រានគ្រប់សង្កត់នៅសន្តានចិត្តរបស់យើងបានទេយល់ទេអញ្ចឹងក៏ប៉ុន្តែបើសិនជាយើងផ្ដោតទៅលើបុគ្គលនេះទៅលើបុគ្គលនោះយើងក្តៅក្រហាយរោលរៀលរហូតយើងក្តៅក្រហាយរោលរៀលរហូតយើងចេះតែគិតថាអាមកពីអ្នកនេះធ្វើអញ្ចេះនឹងអាយបានជាអាធម្មអញមិនស្រួលមកពីអ្នកនេះយ៉ាងនោះមកពីអ្នកនោះយ៉ាងនេះបើយើងចេះតែគិតថាអ្នកនេះនៅនោះអញ្ចឹងយើងមាននេះតែយើងខ្វល់ជាមួយនឹងខណ្ឌបញ្ចកៈក៏តែតាមពេតយើងមកត្រូវកុំគ្រប់គ្រងជាមួយនឹងខណ្ឌបញ្ចកៈតោះដែលមានកើតនៅក្នុងវត្តសង្សារនេះគឺជាតោះរបស់ខណ្ឌបញ្ចកៈដូចជាភិក្ខុដែលជាងកែវមณีរិទ្ធប្រកែកអញ្ចឹងរិទ្ធសីស័កអញ្ចឹងគឺថាញោមតោះញោមក៏អត់មានតោះអាត្មាក៏អត់នេះលោកសំដែងអញ្ចឹងសំដែងជាបរមត្តឬសំដែងជាបញ្ញត្តិ
ល្អឬលោកញោមញោមក៏មិនមានតោអាត្មាក៏មិនមាននេះគឺនេះលោកលោកសំដែងអំពីវោវោហាគឺវោហារបស់លោកក៏ប៉ុន្តែនេះគឺជាតោរបស់វោនេះបងបង្ហាញទីអីគឺបង្ហាញអំពីបរមត្តណាគឺវោហានេះគឺជាវោហាបញ្ជាក់ទៅក្នុងបរមត្តគឺសំខាន់គឺតោមកអំពីចិត្តចេតសិកហើយនឹងរូបដែលមិនតន់រលត់នៅក្នុងព្រះនិព្វានគឺមានតោដល់ក្រៃលែងយល់ឡើងចឹងនេះដែលយើងត្រូវសិក្សាឲ្យបានយល់ទាំងប្រគុណម្ចាស់ទាំងខ្ញុំបកណាខ្ញុំបាទទាំងលោកតាលោកយាយឆ្លៀសវៃឡើងយើងកូនប្រពុតកំឲ្យចាញ់កិលេសគឺថាយ៉ាងណាត្រូវឆ្លៀសឆ្លាតវាងវៃឲ្យមែនតែនត្រូវឃើញសមុដ្ឋានភ្លាមភ្លាមគឺថាអាវ័យទាំងអស់គឺជាតោសរបស់ខណ្ឌតោសរបស់វត្តដាក់នេះតែម្ដងយល់លេងចឹងណែចឹងអត់មានអ្នកណាសួរអីទៀតទេណាណែជាពោះមេរៀនក៏អត់សួរដែរណាណែចឹងយើងឃើញទិសដៅដែលព្រះអង្គទ្រង់សម្ដែងថាកុំប្រមាទគឺថាដែលមិនប្រមាទទៅបានតើតើយើងធ្លាប់បានឮនៅអវ័យដែលព្រះអង្គទ្រង់ព្រៀនប្រដៅគន្តែនៅក្នុងទីនេះព្រះអង្គប្រដៅយើងត្រង់ថាកុំប្រកាន់មិនកុំប្រមាទទេកុំប្រកាន់ក៏ប៉ុន្តែអាកុំប្រកាន់ហ្នឹងកុំប្រមាទហ្នឹងវានៅក្នុងកុំប្រកាន់ហ្នឹងឯងកន្តែមិនមែនមានតែកុំប្រមាទមួយនឹងទេហ្នឹងគឺថាពាក្យថាកុំប្រកាន់នេះគឺជាពាក្យមួយដែលប្រមូលនៅសហជាតធរច្រើននៅក្នុងនឹងបានពង្រួមសេចក្តីមកថាកុំប្រកាន់ហ្នឹងហើយទិសដៅមួយទៀតគឺថាយើងស្ដាប់នៅធម៌របស់ព្រះអង្គព្រៀនបដៅយ៉ាងណាមកហើយបានយើងត្រូវឲ្យមានបញ្ញាដឹងអំពីធម៌ទាំងអស់នោះយល់ទេធម៌ទាំងអស់នោះគឺធម៌អីចាគឺខណ្ឌបញ្ចកនឹងឯងយើងកុំប្រកាន់នឹងធម៌បញ្ចកយើងត្រូវដឹងនៅធម៌ខណ្ឌបញ្ចកយល់ទេយើងមិនគ្រប់គ្រងនៅខណ្ឌបញ្ចកតើតើយើងមានបញ្ញាដឹងអំពីធម៌ដែលជាខណ្ឌបញ្ចកតាមសេចក្តីពិតបើយើងអត់ដឹងខណ្ឌតាមសេចក្តីពិតទេគឺយើងនៅតែប្រកាន់អញ្ចឹងបានជាទោះជាវិធ័យចិត្តរបស់យើងកុសលក៏ដោយអកុសលក៏ដោយបើយើងកាន់យកតែអារម្មណ៍ដែលជាបញ្ញត្តិមិនអាចឃើញសេចក្តីពិតរបស់ខណ្ឌបញ្ចកបានទេអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធបង្ហាញអំពីបដិបទាគឺអារម្មណ៍ត្រូវតែបរមត្តពីព្រោះអារម្មណ៍បរមត្តនេះគឺខណ្ឌបញ្ចកនឹងវាមកជាអារម្មណ៍របស់តួបញ្ញា
យល់ឡើងចឹងហើយបើសិនជាយើងចេះតែកុសលចិត្តមានបញ្ញានៅក្នុងមហាកុសលចិត្តក៏ដោយក៏តែអារម្មណ៍វានៅតែអារម្មណ៍បញ្ញាអញ្ចឹងដឹងតោះដឹងតោះឬក៏ដឹងកំហុសរបស់ខណ្ឌបញ្ញកៈដឹងដែរមកវាអត់ដឹងអញ្ចឹងបានជាព្រះអង្គត្រូវត្រាស់សម្ដែងព្រៀនប្រដៅណែនាំឲ្យយើងមានកម្មដ្ឋានគឺបរមត្តធរូបធរនិងពាក្យថារូបធរនិងនាមធរនេះបើសិនជាយើងស្ដាប់ហើយយើងអត់ដឹងទេណាយើងកាន់យកតែឈ្មោះមកបរកម្មអញ្ចឹងក្រន់តែជាចិត្តក្រន់តែជារូបក្រន់តែជាអីតាមដែលយើងថាអញ្ចឹងទៅក៏ប៉ុន្តែតាមពិតបញ្ញាអត់កើតដូច្នោះបានជាយើងត្រូវបញ្ជាក់ថារូបធម៌និងនាមធម៌ដែលបញ្ញាដឹងគឺរូបធម៌និងនាមធម៌នេះគឺអត់មានឈ្មោះទេមានតែលក្ខណៈនឹងយើងបញ្ជាក់ឲ្យបញ្ជាក់ទៀតគឺមានអត់មានឈ្មោះទេវាមានតែលក្ខណៈរបស់រូបវាមានតែលក្ខណៈរបស់នាមយល់ទេអញ្ចឹងហ្នឹងដូចសធាហ្នឹងវាអត់មានឈ្មោះអ្នកណាសធាទេគឺវាមានលក្ខណៈហើយយើងក៏ឲ្យព្រះអង្គដាក់ឈ្មោះថាអាកម្មលក្ខណៈយ៉ាងហ្នឹងគឺឈ្មោះសត្វភេចឹងទៅក៏ប៉ុន្តែដល់តែបដិបត្តិមិនទៅទិញឈ្មោះហ្នឹងទេយើងទិញឈ្មោះរហូតដល់ងាប់ក៏គ្មានតណ្ហាណាងាប់ដែរយល់លេងចឹងពីព្រោះអីពីព្រោះយើងអត់បានចូលទៅដល់បរមត្តតែពីថាបរមត្តគឺបានដូចថានៅក្នុងនោះវាអត់មានឈ្មោះទេវាមានតែលក្ខណៈពីព្រោះបរមត្តវាមានលក្ខណៈពីរមួយជាវិសេសលក្ខណៈមួយជាសាមញ្ញលក្ខៈហ្នឹងគេនិយាយចំពោះបរមត្តដែរតែគេនិយាយបរមត្តមកជាអារម្មណ៍ហ្នឹងគឺគេដឹងអ្នកស្ដាប់គេដឹងតើបងវាមានតែលក្ខណៈមកជាអារម្មណ៍របស់បញ្ញានឹងតែប៉ុណ្ណឹងយល់លេងចឹងហើយកាលណាដឹងបានពិតយ៉ាងនេះនឹងឯងយើងនឹងអាចដឹងអំពីកំហុសឬក៏ទោសរបស់ខណ្ឌបញ្ចកៈត្រូវតែមិនប្រកាន់ហើយបើយើងអត់ដឹកឃើញអីសោះអញ្ចឹងយើងគ្រាន់តែបានចេះអំពីរៀនការស្ដាប់មកទៅមើលទៅជាពិសេសនឹងបានសិក្សានៅក្នុងបដិសម្បទាដោយច្រើននៅក្នុងវិភាំងអីដោយច្រើនទៅចាំពាក្យយល់ពាក្យព្រះអង្គដែលសម្ដែងនឹងច្រើនទៅក៏យើងអាចយកមកនិយាយប្រាប់គ្នាអីអញ្ចឹងបានទៅក៏ប៉ុន្តែអានឹងគឺគ្រាន់តែបានតែនិយាយដោយបញ្ញាទេដែលក៏ប៉ុន្តែដោយតែបដិបត្តិដែលត្រូវកើតឡើងនេះគឺតោះតែបញ្ញាកើតឡើងបានវាអាចទៅទល់ជាមួយនឹងលក្ខណៈរបស់រូបធម៌និងនាមធម៌ហើយសិទ្ធិតែរបស់នេះគឺអាចពិសោធន៍បានទាំងអស់មិនមិនធម៌របស់ព្រះអង្គមិនមានការផ្ទៀងផ្ទាត់ទេណាគឺចំពោះអ្នកដែលបដិបត្តិបើសិនជាបញ្ញានិងសតិកើតមែនទល់ជាមួយនឹងលក្ខណៈរបស់រូបធម៌និងនាមធម៌វាមានសភាពដើម្បីផ្ទៀងផ្ទាត់ដើម្បីផ្ទៀងផ្ទាត់ផ្ទៀងផ្ទាត់យ៉ាងម៉េចដូចខ្ញុំលើកឧទាហរណ៍ដូចកូនក្មេងកំពុងតែឃ្លានអាកូនក្មេងប្រហែលឆ្នាំថាទៅដល់3ឆ្នាំមកចុះ3ឆ្នាំវាអាចស៊ីបបោបានដែរអើល្អឥឡូវវាឃ្លានណាស់ម៉ែវាទៅផ្សារ
វាទៅផ្សារវាយំអូយយំយាយចាស់នៅនឹងនៅផ្ទះនឹងមិនដឹងជាធ្វើម៉េចម៉ែនោះទៅយូរពេកអូវាឃ្លានវាយំវាយំយំម៉ែមកដល់យល់ទេចឹងដល់ដល់ម៉ែមកដល់ដល់ជិះម៉ែនោះបានទិញរបស់វិសាទៅយល់ទេចឹងដល់លឺសូកូនយំមកគាត់រត់ឡើងតាំងតាំងទៅទៅដាក់របរមកមកគាត់មកអង្គុយទៅចុកដល់ទៅបិទគុយវាចុកអាកូនក្មេងនឹងហាមាត់បរិភោគដែរដល់ល ਹਾ វាលេទៅវាឈប់យំដែរហេតុអីបានវាឈប់យំយល់ទេអញ្ចឹងផ្ទៀងអញ្ចឹងអាការដែលវាឈប់យំដោយសារវាបានអីដែរទេវាដោយសារបបោពិសាបានបបោទទួលទានយល់ទេអញ្ចឹងយ៉ាងណាវិបស្សនាកាចំពោះបុគ្គលណាអ្នកនឹងគឺជាអ្នកដឹងយល់ទេអញ្ចឹងមិនក្រន់តែចិត្តក្រន់តែរូបក្រន់តែរូបធម៌និងនាមធម៌មិនជាយើងអញ្ចឹងទៅអូប្រពន្ធនឹងគឺបានទេអត់ទេមានផ្ទៀងផ្ទាត់ថាតើជាវិបស្សនាពិតប្រកបឬក៏ជាមិនជាវិបស្សនាដឹងខ្លួនយើងស្អីដែលធ្វើឲ្យដឹងប៉ាមកជាប៉ាមកជាហើយបើអត់មានប៉ាមកជាឬបៃតិកាទេគឺក្រន់តែថាក្រន់តែនិយាយទេគ្មានបានឃើញទល់ជាមួយនឹងលក្ខណៈរបស់បរមត្តធម៌នេះគឺជាទ្រឹស្ដីរបស់ព្រះសម្មាសម្ពុទ្ធគឺយើងផ្ទៀងផ្ទាត់បានមិនមែនព្រះអង្គទ្រង់សម្ដែងអត់មានការផ្ទៀងផ្ទាត់ចេះតែធ្វើទាំងល្ងឹតល្ងល់ទៅបានទេព្រោះយើងសំខាន់ណាស់ធម៌នេះមិនមែនគឺរឿងធម៌ថាធម៌និយាយគឺធម៌ដែលត្រូវកើតឡើងនៅក្នុងសន្តានចិត្តរបស់យើងដូច្នោះខណៈដែលអាកូនក្មេងដែលម្ដាយចុកមកលព្រាមួយលព្រាចូលទៅវារីករាយដែររីករាយមែនទេអារីករាយហ្នឹងគេហៅបៃអូគេហៅប៉ាមកជាដល់អាប៉ាមកជានឹងរីករាយខ្លាំងទៅវារហូតដល់បៃតេដល់ដល់កើតបៃតេអញ្ចឹងទៅវាកជ្រោបោកបាយទៀតដែរដូចជាអាតាមផ្លូវកាយក៏វាស្ងប់អាតាមផ្លូវចិត្តក៏វាស្ងប់យ៉ាងណាវិបស្សនាកើតចំពោះក្នុងសន្តានចិត្តរបស់អ្នកណាអ្នកនោះគេដឹងពិតប្រកបដោយខ្លួនឯងដោយមិនបាច់ចាំសួរអ្នកណាទេនឹងគឺអញ្ចឹងធម៌របស់ព្រះសម្មាសម្ពុទ្ធគឺអញ្ចឹងតើកើតចំពោះគេមិនបាច់ចាំសួរអ្នកណាទេហើយក៏គេប៉ັບឈឺអ្នកណាដែរគេជឿត្រង់ដែលគេបានប្រកបជាមួយនឹងធម៌ដែលកើតឡើងចំពោះខ្លួនរបស់គេពិតប្រាកដដល់តោះដល់អញ្ចឹងនេះមិនធម្មតាទេណាធម៌ព្រះសម្មាសម្ពុទ្ធអ្នកត្រាស់ដឹងមិនមែនជាអ្នកប្រាជ្ញអ្នកចេះធ្វើកប៉ាល់ហោះចេះធ្វើកុំព្យូទ័រចេះធ្វើ iPad នឹងទេនេះគឺអ្នកត្រាស់ដឹងព្រះអង្គលោកសម្ដែងរូបមន្តត្រឹមត្រូវដែលយើងធ្វើមិនបានមកដែលយើងធ្វើមិនកើតយើងធ្វើបានតាមពិតគឺយើងខ្ជិលទេគឺយើងខ្ជិលទេយើងខ្ជិលក្នុងការព្យាយាមក្នុងការប្រតិបត្តិសំឡឹងនៅសភាវៈដែលជារូបធម៌និងនាមធម៌នឹងនិយាយឲ្យបចំអញ្ចឹងគឺខ្ជិលនឹងតែម្ដងហ្នឹងកុំឲ្យមកថាល្អឯងឯនោះអត់ទេគឺថាពេលស្ដាប់អញ្ចឹងទៅពេលទៅដល់ផ្ទះរឿងរ៉ាវដល់ទីដូចតបស្័យអញ្ចឹងធ្លាក់ពីមួយទៅមួយធ្លាក់មួយទៅមួយចំពោះតែរឿងរ៉ាវនឹងរហូតអាហ្នឹងគឺពិតប្រាកដគឺរឿងអញ្ចឹងទាំងប្រគុណម្ចាស់ក៏ដូចគ្នានឹងដែរអត់ទេតែ
មួយថ្ងៃមួយថ្ងៃតើធ្ងន់នៅក្នុងកម្មដ្ឋានក្នុងការពូនសង្ងំក្នុងសេចក្តីស្ងប់ស្ងាត់ដែរឬទេយើងមើលព្រះអង្គទ្រង់សម្ដែងអំពីអាសេចក្តីស្ងប់ស្ងាត់នៅក្នុងកម្មដ្ឋាននេះដែលមានដែរក្នុងមួយថ្ងៃគឺអ្នកដែលគេព្យាយាមគឺថាលើកលែងតែពេលក្រោយផត់ក្រោយការបិណ្ឌបាតអីគឺនៅក្នុងកម្មដ្ឋានរហូតរួចផត់វឹកក្នុងកម្មដ្ឋានរហូតពេលយប់ឡើងក្នុងយាមនេះក្នុងយាមនោះគេមិនដាក់ធុរៈទេយល់លែងចឹងយើងត្រូវឲ្យដឹងអំពីរឿងធម៌ដែលវាត្រូវកើតនឹងមិនកើតចំពោះខ្លួនយើងផងនឹងពីព្រោះអីពីព្រោះធម៌នេះគឺជាធម៌ដែលព្រះអង្គទ្រង់សម្ដែងច្បាស់លាស់ណាស់អញ្ចឹងបានជាយើងយកមកសិក្សាមកយើងឃើញថាព្រះអង្គទ្រង់សម្ដែងថាកុំប្រកាន់នេះគឺមិនក្រំតែមិនប្រកាន់ដោយយើងនឹកគិតថាមិនប្រកាន់នោះទេមែនទេគឺជាមិនប្រកាន់ឬក៏មិនគ្រប់ត្រួតទៅដោយបញ្ញាដែលកើតឡើងហើយទល់ជាមួយនឹងលក្ខណៈរបស់សភាវៈដែលជារូបធម៌និងនាមធម៌ដែលកំពុងតែប្រាគាត់តាមទ្វារនេះមួយនេះមួយបើតាមផ្លូវភ្នែកសតិនិងបញ្ញាកើតឡើងតន់ហើយចូលទៅរលឹកនៅលក្ខណៈរបស់រូបធម៌និងនាមធម៌ត្រង់ភ្នែកដូចខ្ញុំបញ្យល់ចឹងពីព្រោះអីពីព្រោះទ្វារវិថីដែលកើតឡើងហើយរលត់ទៅវិញក៏ប៉ុន្តែបន្សល់ទុកនៅអារម្មណ៍ដែលជាបរមត្ថចំពោះទ្វារវិថីដែលកើតបន្តអានឹងគឺច្បាប់វាត្រូវអញ្ចឹងតែម្ដងបើសិនជាទ្វារវិថីនឹងឯងជាទ្វារវិថីធម្មតាទេក៏ទទួលនៅបរមត្ថអារម្មណ៍ជាធម្មតាអញ្ចឹងក៏ប៉ុន្តែបើបន្តបន្តនឹងគឺជាទ្វារវិថីឋានៈសតបដ្ឋានវិបស្សនាទេគឺតួបញ្ញានិងសតិនឹងបានដឹងអំពីលក្ខណៈរបស់រូបធម៌និងនាមធម៌តាមសេចក្តីពេតគឺដឹងបានតែប៉ុណ្្នឹងអត់មានដឹងអ្វីអីទេគ្រាន់តែដឹងថាអោនិងរូបតើអោនិងនាមហ្នឹងគ្រាន់តែដឹងតែប៉ុណ្្នឹងឯងនេះឯងដែលជាបញ្ញាឋានៈបរិញ្ញាដែលហៅថាញាតបរិញ្ញាដល់តនេះអញ្ចឹងហើយកាលណាញាតបរិញ្ញាហ្នឹងដឹងអំពីលក្ខណៈរបស់រូបធម៌និងនាមធម៌បានហើយដូច្នោះចេះតែរលឹករហូតចេះតែរលឹករហូតឲ្យតែបានជួបម្ដងហើយចេះតែមានមកទៀតដែរអញ្ចឹងបានជាសុតិនេះវាមានថេរបញ្ញានឹងជាបតតឋានវាចេះតែមានទៀតកាលណាកើតហើយកើតទៀតកាលណាកើតកើតទៀតបញ្ញានឹងចេះតែខ្លាំងខ្លាដែរណាព្រោះបញ្ញានេះវាចេះតែមានកម្លាំងឡើងក៏កុំអាចទៅដឹងច្បាស់អំពីរូបធម៌និងនាមធម៌ដែលមានតែលក្ខណៈនោះមិនកើតមកពីណាទេវាកើតព្រោះមានបច្ច័យយល់ទេអញ្ចឹងនេះអាកាសដឹងប៉ុណ្ណឹងឯងដែលជាភូមិដែនកំណត់របស់ញាតបរិញ្ញាហ្នឹងគឺជាដែនកំណត់របស់ញាតបរិញ្ញាដឹងអំពីលក្ខណៈរបស់រូបធម៌និងនាមធម៌ហើយកាលណាមានលក្ខណៈមកជាអារម្មណ៍រឿយរឿយរឿយទៅរហូតបានដឹងអំពីបច្ច័យនៃការកើតឡើងរបស់រូបធម៌និងនាមធម៌
ដូច្នោះរឿងលក្ខណៈរបស់រូបធម៌និងនាមធម៌ត្រូវមានជាប់រហូតដោយយើងប្រើកុំព្យូទ័រជាងគុណចាស់ដាក់ប្រើកុំព្យូទ័រកាលណាគុណចាស់អត់បើកទេហើយគុណចាស់អត់បើកទេតែគុណចាស់អាចទៅមើលទៅយកប្រូក្រាមនេះទៅមើលប្រូក្រាមនេះបានបានអត់គាត់តែបើគុណចាស់បើកដើម្បីមើលប្រូក្រាមនេះថាលើមើលប្រូក្រាមណាថាមើលប្រូក្រាមក្នុង Microsoft Office អញ្ចឹងហើយហើយមើលឃើញដែរឃើញហើយបើចង់ចេញទៅមើលប្រូក្រាមដល់ទីទៀតអាចឃើញដែរហ្នឹងហើយកាលណាវាឃើញមួយនេះអាចឃើញដល់ទីអាចឃើញផ្លេចធ្វើបានអ្វីទាំងអស់យ៉ាងណាចំពោះសតិឋានៈសតិប្រធាននេះឋានៈវិបស្សនានេះកាលណាមានលក្ខណៈរបស់រូបធម៌និងនាមធម៌បានប្រកបហើយដូច្នោះអារម្មណ៍ដែលជាលក្ខណៈនេះឯងនឹងអាចធ្វើឲ្យបញ្ញានឹងឯងដឹងអំពីរូបធម៌និងនាមធម៌កើតឡើងអំពីបច្ច័យយល់ទេចា៎អាការដែលមានលក្ខណៈមកជាអារម្មណ៍នេះឯងដែលធ្វើឲ្យរហូតបានដឹងថារូបធម៌និងនាមធម៌នេះមិនទៀងជាទុកជាអនត្តាយល់ទេចា៎គឺវាចេញផុសពីអាដែលលក្ខណៈរបស់រូបធម៌និងនាមធម៌ទាំងអស់ហើយបើអត់ដឹងអានឹងមួយនឹងទេស្អីក៏អត់ស្អីក៏អត់ដឹងដែរយល់ទេវាគ្រាន់តែបានចេះតែនិយាយទៅតាមដែលយើងបានសិក្សាធ្លាប់យើងនិយាយច្រើនចឹងទៅវាចាំពាក្យនឹងទៅទៀតផងទៅនិយាយនឹងវាមិនដាច់វាមិនទុច់វាមិនអាក់អញ្ចឹងទៅហើយអ្នកដែលស្ដាប់អូបរោះអាបរោះណាបរោះណាក៏ណាប៉ះណាប៉ុណ្្នឹងឯងក៏ប៉ុន្តែគ្មានបានអបរំបន្ទុំនៅបញ្ញាដើម្បីឲ្យទល់ជាមួយនឹងសភាវៈលក្ខណៈរបស់រូបធម៌និងនាមធម៌ឡើយយល់ឡើងចឹងហើយយើងអ្នកស្ដាប់ហ្នឹងក៏យើងត្រូវគិតដែរបើយើងគន់ស្ដាប់តែប៉ុណ្្នឹងយើងទៅយើងចោលទៅចោលទៅនៅតែបានតែមកស្ដាប់តែប៉ុណ្្នឹងឯងនៅតែស្បានតែមកស្ដាប់ប៉ុណ្្នឹងឯងហ្នឹងស្ដាប់ទៅយ៉ាងម៉េចស្ដាប់ទៅចេះទៅឬយ៉ាងម៉េចស្ដាប់ទៅប៉ាត់ទៅម្ដងហ្នឹងស្ដាប់ទៅវាកាន់តែចាស់ទៅមិនឃើញមកចំនួនខ្ញុំតាំងពីនៅក្រោមដល់មកប្រាំងរហូតដល់ថ្ងៃបាត់ប្រមាណនេះច្រើនណាស់ណាអង្កលដែលអ្នកដែលរៀនជាមួយនៅក្រោមដល់មកប្រាំងអង្កលហ្នឹងមានប្រសាទអីចឹងទៅមានដបូលស្បូវវាក៏រៀនចេះដែរក្រោមដល់មកប្រាំងហ្នឹងក៏ប៉ុន្តែឥឡូវទៅណាអស់បាត់អស់រស់លេងស្ដាប់ទៅដល់ទៅប្រុសទៅអស់ទៅតិចទៀតដល់វេនខ្ញុំទៀតដែរហ្នឹងទៅទៀតយ៉ាងទៅនឹងយើងទៅត្រូវខំប្រឹងប្រែងឡើងកណាស់ខ្នែងឡើងវាមានតែភ័យខ្លាចអីបាយតែមួយចានកន្លះវាឆ្អែតហើយរាល់ថ្ងៃនោះនោះវារឿងជីវិតអីណាគ្រប់គ្រាន់របស់ជីវិតគឺត្រង់ដែលវាមិនស្ដោកស្ដឹងណាជីវិតតន្ត្រីនោះណាប្រធានរបស់ជីវិតតន្ត្រីនឹងបវត្តៈឲ្យតែមានការប្រព្រឹត្តគឺជីវិតនៅហើយយល់ទេចឹងហើយអាជីវិតវាចេះតែត្រិចចេះតែត្រាច់ទៅនេះទៅនោះទៅនោះវាត្រូវការមិនវាត្រូវតបាយមកកឆេបានអាចរៀបទៅបានរាល់ថ្ងៃវាត្រូវការតបើប្រគំម្ចាស់ត្រូវការមកឆ្អែតតមកពេលហ្នឹងឃើញ
អូបកុំម្ចាស់វាមានជីវិតណាបើត្រូវការគោបបណ្ណាបណៃណាបានរស់ណាជីវិតនេះវាត្រូវការតិចតែប៉ុណ្្នឹងចឹងបានថាអ្វីដែលជាប្រធាននៃជីវិតគឺការប្រព្រឹត្តទៅបានអានេះមកពីសាលាមកមកវិផ្ទះមកសាលាបានអញ្ចឹងឈ្មោះថាជីវិតនៅឬអត់អត់នៅហើយហើយបើអាចចេញពីសាលាទៅផ្ទះវិញទៅបានជីវិតនៅឬនៅឬអត់នៅហើយឲ្យតែឃើញលវើកនៅហើយយល់ទេអញ្ចឹងហើយអាលវើកទៅបានវាមានតែត្រូវការបាយមកកិឆេណាមកមែនហ៎ដូចជាវាត្រូវការតែបាយមកចានកន្លះហើយបើសឡសឡតាំងពីគាត់ឆ្អែតដែរមិនយ៉ាងនៅបើអ្នកគេបរិភោគតូចទៀតនោះក៏មិនចាស់គេកាន់តែមកកូនចានទេនោះគេឆ្អែតបាត់ហើយហើយឆ្អែតទៅធ្វើអីនៅសល់ពេលគេធ្វើអីគេសល់ពេលគេមកអបរំបន្ទុំនៅបញ្ញាកុំណាកុំត្រួនៅក្នុងខណ្ឌបញ្ញកគេមកខំមកនឹងវិញយល់លេងចាដោយសារវាមានវានឹងឯងដែលវាបជាឲ្យយើងត្រូវឲ្យមានលុយប៉ុណ្ណេះត្រូវឲ្យមានផ្ទះប៉ុណ្ណេះត្រូវឲ្យមានមាសប៉ុណ្ណេះត្រូវឲ្យមានស្រែប៉ុណ្ណេះសគូអញ្ចេះសគូឡើងគិតឡើងគិតឡើងចាស់ទៅចាស់ទៅចាស់ទៅអារម្មណ៍គិតមិនតាន់ចេញស្រួលបុលប៉ាត់ទៅបាត់បាត់ហើយឃើញទេវាមាននៅបានអីដូចេះយើងយកអាការរស់របស់យើងណាមកខំប្រឹងឲ្យកើតនៅបញ្ញាមិនគំត្រួនៅខណ្ឌបញ្ញកៈអញ្ចឹងស្ដាប់ខ្ញុំពយល់នឹងបានដែរទេនេះខ្ញុំចង់ពយល់ថាកុំប្រកាន់នឹងគឺស្អីខ្លះថាកុំប្រកាន់នឹងត្រូវស្ដាប់នៅធម៌របស់ព្រះអង្គឲ្យបានយល់ហើយព្រះអង្គទ្រង់សម្ដែងយ៉ាងម៉េចត្រូវមានបញ្ញាដឹងច្បាស់យល់ទេចឹងហើយអាបញ្ញាដឹងច្បាស់នឹងគឺបញ្ញាដឹងនៅលក្ខណៈដែលជារូបធម៌និងនាមធម៌យល់លេងចឹងហ្នឹងហើយខ្ញុំចង់សួរបន្តិចទៀតមើលធ្លាប់និយាយទៅយល់នោះវាច្រើនណាស់ហើយមើលខណៈដែលបញ្ញាបានទល់ជាមួយនឹងរូបធម៌និងនាមធម៌មកជាអារម្មណ៍ខណៈនឹងឈ្មោះថាគំត្រូឬក៏មិនគំត្រូមិនគំត្រូហេតុអីបានបញ្ជាក់ថាបញ្ញាដឹងអំពីលក្ខណៈរបស់រូបធម៌និងនាមធម៌ឈ្មោះថាមិនគំត្រូអើកណ្ដាចង់និយាយឲ្យដឹងថាឥឡូវបញ្ញានឹងកើតឡើងដឹងអំពីលក្ខណៈរបស់រូបធម៌និងនាមធម៌ពិតប្រាកដដែរហើយយើងថាខណៈនឹងគឺជាខណៈដែលមិនកំត្រួបញ្ជាក់ថាហេតុអីបានជាគ្រាន់តែដឹងប៉ុណ្ណឹងឈ្មោះថាមិនកំត្រួចង់លើកហេតុផលយ៉ាងម៉េចបានជាបញ្ញាដឹងអំពីលក្ខណៈរបស់រូបធម៌និងនាមធម៌ហើយឈ្មោះថាខណៈនឹងមិនកំត្រួនៅខណ្ឌបញ្ចកមកពីអីបាទត្រូវមកពីអីអត់ចេះឆ្លើយជាសួរមើលដែលគំត្រួអ្នកណាដែលគំត្រួដែលគំត្រួដែលប្រកាន់អ្នកណាអ្នកប្រកាន់
នឹងណាបើអាប្រកាន់គឺតន់ដល់ដល់តែបញ្ញាកើតឡើងដឹងអំពីលក្ខណៈរបស់រូបធម៌និងនាមធម៌មិនគ្រប់គ្រងមិនប្រកាន់ព្រោះអីអើព្រោះខណៈនេះវាអត់មានតណ្ហាអីប្រពន្ធនឹងសុខចិត្តបានសូនអ្នកគ្រប់គ្រងគឺតណ្ហាអ្នកគ្រប់គ្រងគឺទេពថេអញ្ចឹងបញ្ញាដែលកើតឡើងទល់ជាមួយនឹងលក្ខណៈរបស់រូបធម៌និងនាមធម៌ឈ្មោះថាមិនគ្រប់គ្រងមិនប្រកាន់ពីព្រោះវាអត់មានទេពថេអត់មានតណ្ហាយល់បានអីចឹងតែនឹងអញ្ចឹងហើយអត់មានទិដ្ឋិនឹងតណ្ហានឹងជំសួរទៀតអត់មានទិដ្ឋិនឹងតណ្ហាតណ្ហានឹងទិដ្ឋិជាកុសលឬគឺជាអកុសលក៏ប៉ុន្តែខណៈដែលបញ្ញាកើតឡើងដឹងអំពីលក្ខណៈរបស់រូបធម៌និងនាមធម៌ទ្វេរវិធ័យនឹងជាកុសលឬអកុសលអញ្ចឹងមិនក៏ហើយតណ្ហាជាអកុសលទិដ្ឋិជាអកុសលហើយខណៈនឹងជាកុសលធ្វើមិនទៅបានជាពោលថាអត់មានតណ្ហាអស់ល្អពីព្រោះខណៈនឹងគឺបញ្ញាវាទៅប៉ះពាល់នៅអនុស័យដល់ឃើញទេនេះដែលយើងត្រូវឲ្យយល់អំពីបរមត្តធម៌នឹងគឺខណៈនឹងទ្វេរវិធ័យគឺមានតែកោសល់ទេអត់មានអកុសលទេក៏ប៉ុន្តែតួបញ្ញានោះវាទៅមុតរហូតអនុស័យដែលយើងត្រូវអញ្ចឹងបានជារឿងថារឿងកុសលឯណាឯណៃបើមិនមែនជាសតបដ្ឋានវិបស្សនាទេมันអាចចូលទៅដល់អនុស័យបានគន្តីពុទ្ធសាសនាដែលលះបង់ដែលមិនប្រកាន់មិនរវល់មិនគ្រប់គ្រងចំពោះខណ្ឌបញ្ញកាដោយសារការចូលទៅដល់អនុស័យអត់មែនមកត្រឹមតែកុសលអីបន្តិចបន្តួចយ៉ាងនឹងបានទេយល់ទេបាទយល់បានឬក៏អត់ហ្នឹងមែនមកកុសលអីក៏ទៅកប៉ុកបន្តិចបន្តួចហ្នឹងថាចូលទៅដល់អនុស័យបើមិនជាអនុស័យវាអត់មានវាអត់កក្រើកវាអត់ដាច់ទេតើអាចអស់ខណ្ឌបញ្ចកបានដែរឃើញទេយល់បានដែរក៏ប៉ុន្តែយើងត្រូវឲ្យយល់កន្លែងនឹងទៀតអានឹងគឺខ្ញុំកន្លែងណាខ្ញុំនឹកឃើញខ្ញុំជំរាបហើយហើយដល់ពេលសាកឆាអីមិនយល់អីសាកសួរខ្ញុំនៅពេលដែលរឿងកុសលនឹងខ្ញុំនិយាយមិញគឺកុសលចំពោះវិបស្សនាក្រៅអំពីកុសលវិបស្សនាមិនអាចចូលអនុស័យបានទេយើងនិយាយនឹងគឺនិយាយចំពោះគ្នាយើងឥឡូវនឹងដែលយើងស្ដាប់នៅធម៌របស់ព្រះអង្គក៏ប៉ុន្តែមានលក្ខណៈពិសេសលក្ខណៈពិសេសគឺចំពោះអ្នកដូចជាព្រះបរមពុទ្ធសាសនាដែលព្រះពុទ្ធបានព្យាករហើយយល់ទេអញ្ចឹងព្រះពិជ័យក៏ពុទ្ធព្យាករដែរទេអគ្គសាវកពុទ្ធព្យាករដែរទេអសិតិសាវកមានពុទ្ធព្យាករដែរទេបើមានពុទ្ធព្យាករអញ្ចឹងអ្នកនឹងសូម្បីតែកុសលបន្តិចបន្តួចយ៉ាងណា
ក៏កុសលទាំងអស់នឹងរុញច្រានរហូតដល់ព្រះនិព្វានពីព្រោះជាអ្នកទៀងដែលត្រូវតែបានសំរេចដោយដែលព្រះសម្មាសម្ពុទ្ធបានព្យាកយល់ទេអញ្ចឹងក៏ប៉ុន្តែកុំឲ្យយករូបមន្តរបៀបនឹងមកដាក់លើខ្លួនយើងឲ្យសោះកុំឲ្យយករូបមន្តដែលមានចំពោះនឹងយកមកដាក់លើខ្លួនយើងកុំមកដាក់លើខ្លួនយើងខុសពីព្រោះយើងគ្មានព្រះសម្មាសម្ពុទ្ធព្យាកទេអញ្ចឹងត្រូវខំប្រឹងដើម្បីឲ្យសតិប្បដ្ឋានកើតឡើងវិបស្សនាកើតឡើងយល់ទេចឹងហើយកាលណាវិបស្សនាកើតឡើងត្រូវតែវាចូលទៅក្នុងអនុស័យទៅតែដាច់អនុស័យហើយការដាច់អនុស័យហ្នឹងក៏វាដាច់ដោយតតៀងគៈវាមិនតាន់ប្រកបវិជ្ជាទេវាអាចរើរុះបានយល់ទេចឹងណាក៏ប៉ុន្តែដែលទៀងតតដែលទៀងតតពិតប្រកបដែលយើងនៅក្នុងភាពជាប្រតិជនយ៉ាងទាបបំផុតដែលឈ្មោះថាជាអ្នកមានចិត្តបង្អោនទៅកាន់ព្រះនិព្វានតើតើអ្នកបានត្រឹមចូលលសោតាបានឡើងតើណាចូលលសោតាបានឡើងតើអានឹងបានឈ្មោះថាជាអ្នកមានចិត្តបង្អោនទៅកាន់ព្រះនិព្វានពិតប្រកបអានឹងគឺគ្រាន់តែនិយាយដោយអមទេបើអ្នកដែលមិនបានអីអីទេនឹងគ្មានទេគឺចិត្តបង្អោនទៅកាន់ព្រះនិព្វានអីហ្នឹងមិនជាទៀងតតអីទេហ្នឹងយល់ទេអញ្ចឹងហ្នឹងគឺច្បាប់របស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺយើងសិក្សាទៅយើងឃើញអក្រិតនិមួយនិមួយនិមួយអញ្ចឹងយើងប្រាប់គ្នាឲ្យដឹងមិនប្រាប់នឹងដើម្បីបន្តកំអាប់ឬក៏មិនលើកដំកើងអីគឺប្រាប់គ្នាតាមត្រង់ឲ្យយើងដឹងខ្លួនខុសឲ្យដឹងខុសត្រូវឲ្យដឹងត្រូវឲ្យពិតប្រកបថាយើងនឹងសិក្សានៅក្នុងពុទ្ធសាសនានឹងបានត្រឹមប៉ុណ្ណេះប៉ុណ្ណោះឲ្យដឹងខ្លួនឯងអញ្ចឹងយល់ទេអញ្ចឹងបើយើងឃើញថាវានៅខ្សោយទេយើងត្រូវខំប្រឹងតទៅទៀតប្រាប់នឹងប្រាប់ដើម្បីឲ្យវាខំប្រឹងតទៅទៀតអញ្ចឹងបានថាចំពោះយើងមិនតាន់បានអីទីពឹងមុតមមទេគឺត្រូវខំតែប្រឹងអញ្ចឹងតែម្ដងស្លាប់បានណាហ្នឹងហ្នឹងគឺយើងត្រូវឲ្យបានយល់អញ្ចឹងពីព្រោះវាអត់ទៀងទាត់ទេព្រោះការបង្អោនទៅកាន់ពេលនិព្វានរបស់យើងក៏នឹងបានស្ដាប់នេះការបង្អោនរបស់យើងមិនតាន់បានទៀងទាត់ទេយល់ទេដឹងដូចយើងមើលតើអ្នកដែលដើរនៅផ្សារបាត់ដំបងរាល់ថ្ងៃទាំងយើងទាំងគេហ្នឹងជិះកង់ក៏ដូចជិះម៉ូតូក៏ដូចជិះឡានក៏ដូចវឹកវួរមួយថ្ងៃមួយថ្ងៃដែរតើមានអ្នកដែលទៅភ្នំពេញគ្រប់គ្នាទាំងអស់ឬយ៉ាងម៉េចអានឹងចឹងយល់ទេចឹងអ្នកដើរក៏ដោយអ្នកជិះកង់ក៏ដោយនៅផ្សារបាត់ដំបងនៅទីរួមក្រុងហ្នឹងទីរួមក្រុងបាត់ដំបងដែរអ្នកដើរក៏ដោយអ្នកជិះកង់ក៏ដោយអ្នកជិះម៉ូតូក៏ដោយអ្នកជិះឡានក៏ដោយសិតតែអ្នកទៅភ្នំពេញទាំងអស់ឬអត់ទេយល់ទេចឹងអញ្ចឹងខ្ញុំសួរតទៅទៀតថាអញ្ចឹងអ្នកទាំងអស់នឹងអ្នកណាដែលទៅភ្នំពេញអ្នកនឹងនៅនឹងទីក្រុងបាត់ដំបងដដែលនឹងឬអត់ទេអ្នកដែលមានប្រាប់ថាទៅភ្នំពេញតើ
អ្នកនឹងនៅណាគឺអ្នកនឹងចេះតែចេញទៅហើយដល់តនេះហើយអ្នកណាដែលអ្នកណាដែលអត់ទៅអ្នកនឹងមានចេញទៅដែរណែណាត្រូវខ្ញុំបញ្យល់ចឹងស្រាប់បានដែរអានេះត្រូវឲ្យដឹងគឺអ្នកដែលគេតាំងចិត្តចេញនោះគេចេញហើយគេកើតដល់កវេកវោ3 4ជុំអស់កិច្ចការគេទៅរកអីគេទៅរកច្រកចេញទៅភ្នំមែនទេអញ្ចឹងពូនអ្នកដែលអត់គិតទៅនោះដែរទៅរកច្រកដែរណែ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 អញ្ចឹងបានខ្ញុំថាអ្នកដែលបង្អោនទៅកាន់ពេលនៃពៀនបើអ្នកនឹងមិនបង្អោនទេគំសង្ឃឹមសតបឋានគ្មានច្រកដើម្បីចូលទៅចេញទេក្រន្តែថាក្រន្តែនិយាយតែប៉ុណ្ណឹងដោយអត់មានការបង្អោនទៅកាន់ពេលនៃពៀនដូចជាអ្នកដែលជិះកង់នៅផ្សារបាត់ដំបងអត់មានបង្អោនទៅភ្នំមកពេញអត់មានចិត្តបង្អោនទៅភ្នំពេញមានរួចច្រកចេញទៅដែរដូចជាវាអត់មានគិតវាគ្មានគំនិតដើម្បីនឹងរស់ច្រកទេវាអត់មានពីព្រោះមកពីអីព្រោះអត់ចេញអត់ទៅភ្នំពេញយល់ទេអញ្ចឹងយើងដូចជាពុទ្ធបរិស័ទទាំងអស់គ្នាហ្នឹងកូនប្រពុតទាំងអស់ហ្នឹងមែនអ្នកសិតទៅកាន់ពេលនិព្វានទាំងអស់ទេឬយ៉ាងម៉េចមែនសត្វតែជាអ្នកទៅកាន់ព្រះនិព្វានទាំងអស់ទេណាមានអ្នកខ្លះស្ទុះស្ទាដើម្បីចេញទៅមែនអ្នកខ្លះគឺតង្អកនៅនឹងគ្មានគិតគ្មានគិតទេគ្មានគិតថាទៅនេះទៅនោះគឺគ្មានគិតទេយល់ទេហើយអ្នកដែលអត់គិតនឹងអ្នកដែលអត់បានគំនិតទៅគិតទៅកាន់ទៅភ្នំពេញទេអ្នកនឹងឃើញតែនៅណាថាឃើញតែនៅក្រុងបាត់ដំបងហ្នឹងឯងយល់ទេអញ្ចឹងអាហ្នឹងគឺអ្នកដែលមិនគិតទៅភ្នំពេញគឺវាថ្ងៃណាក៏ឃើញនៅក្រុងហ្នឹងឯងយល់ទេអញ្ចឹងអ្នកដែលអត់គិតទៅកាន់ពេលនិព្វានឃើញនៅណាមិនឃើញនៅភពឃើញជាប់លមូលទៅជាមួយកាមគុណហ្នឹងឯងលមូលទៅជាមួយកាមគុណរូបកាមគុណសំលេងកាមគុណក្លិនកាមគុណរសកាមគុណផោថាឃើញតែមួយថ្ងៃហើយឃើញលមូលទៅកន្លែងទៅហ្នឹងឯងហើយតែឃើញលមូលនៅកន្លែងហ្នឹងហើយគឺជាអ្នកអត់ចេញទេដល់តោះនេះអញ្ចឹងហើយអ្នកដែលគេគិតចាញ់គេចាញ់បាត់ហើយគេចេះតែទៅហើយអញ្ចឹងអ្នកដែលគេគិតចាញ់គេមកលមូលជាមួយនឹងអាកាមគុណហ្នឹងដែរត្រូវអញ្ចឹងខ្ញុំពន្យល់នឹងស្ដាប់បានដែរត្រូវអ្នកដែលគេគិតចាញ់គឺគេមើលគេឃើញថាគេអត់មកលមូលជាមួយនឹងកាមគុណហ្នឹងទេហើយអញ្ចឹងបើយើងលមូលជាមួយនឹងកាមគុណវោហវលងាអញ្ចឹងយើងថាយើងជាអ្នកចាញ់ទៅរួចដែរទៅអត់រួចទេទៅអត់រួចទេដល់តោះដែរហើយអាលមូលកាមគុណហ្នឹងយ៉ាងម៉េចគឺវាអត់មានទ្វេរវិធ័យឋានសតិបៈឋានទីព្រោះទ្វេរវិធ័យថាសតិបៈឋានវាទល់នឹងលក្ខណៈរបស់រូបធម៌និងនាមធម៌អញ្ចឹងលមូលជាមួយនឹងកាមគុណដែរមកវាអត់លមូលនឹងបានជាវាត្រូវការលះបង់នៅតណ្ហានុស័យយល់ទេអញ្ចឹងយើងសង្កេតមើលចិត្តរបស់យើងទៅសិស្សតាមថ្ងៃមកថ្ងៃយើងលមូលជាមួយនឹងអីយើងចេះកែចិត្តខ្លួនយើងទៅ
តើតើតាំងពីភ្ញាក់រហូតដល់ងាកយើងមើលចិត្តរបស់យើងលមូលជាមួយនឹងអីជាមួយនឹងរូបធម៌ឬរមូលជាមួយនឹងកាមគុណយើងមើលខ្លួនឯងដឹងឬក៏មិនដឹងដឹងតើហ្នឹងហើយបើសិនជាដឹងហើយថែមកុហកមួយទៀតអានឹងកុហកបាបមួយមកជន់ថែមទៀតនឹងចឹងនោះអាខុសហើយបាបនឹងអាកុហកមួយទៀតដល់តនេះខ្ញុំបញ្យល់នេះស្អត់តណានេះគឺយើងត្រូវឲ្យដឹងពិតប្រកបទ្វារបស់ទ្វារវិថីចិត្តរបស់សតិប្បដ្ឋានវិបស្សនាដែលព្រះអង្គទ្រង់សម្ដែងមិនមែនព្រះអង្គសម្ដែងមកឲ្យដើម្បីយើងស្ដាប់ធ្វើលេងលេងទេកុំឲ្យមកថានេះនោះគឺព្រះអង្គទ្រង់សម្ដែងជាផ្លូវជាប្រដេប្រទានដើម្បីរួចផុតចាកទុក្ខមិនគ្រាន់តែមកកំដរឲ្យយើងគ្រាន់តែស្ដាប់លេងលេងទេគឺមានដំឡៃណាស់ណាសតិប្បដ្ឋានឬក៏វិបស្សនាដែលព្រះអង្គទ្រង់សម្ដែងនេះមានដំឡៃស្មើនឹងដំឡៃព្រះនិព្វានណាស់នោះមិនមែនតិចតួចទេដូច្នោះយើងកុំឲ្យគ្រាន់តែស្ដាប់ធ្វើលេងលេងឲ្យសោះមានតម្លៃដល់យ៉ាងក្រៃលេងហ្នឹងយល់លេងចឹងអ្នកគ្រាន់តែមកឃើញលក្ខណៈរបស់រូបធម៌និងនាមធម៌គឺមិនដឹងជាយោមាសប៉ុណ្ណផែនដីនេះយកមកដូរជាមួយនឹងគ្រាន់តែបញ្ញាឃើញរូបធម៌និងនាមធម៌នេះគឺគេមិនដូរទេគេមិនដូរជាមួយនឹងគណៈដែលគេបានឃើញលក្ខណៈរបស់រូបធម៌និងនាមធម៌ហើយយើងយល់មាសប៉ិនផែនដីតើឲ្យគេដូរគេមិនដូរទេចំពោះគេអ្នកឃើញតាមសេចក្តីពិតវិញតែបន្តនេះអញ្ចឹងនឹងដូច្នោះបានជាមានគាថាមួយនៅក្នុងអាយាចិត្តផតតជាដកនៅក្នុងឯកជាដកជាដកនឹងគឺព្រះអង្គកាលនឹងសោយវិជាជីវជាទេវបុត្រនៅនឹងដើមជ្រៃមួយដើមធំនៅក្នុងភូមិទីមានរបស់ព្រះអង្គនៅដើមជ្រៃនឹងឯងជារុក្ខទេវតាហើយមានហេតុរឿងអ្នកធ្វើជំនួញនៅនឹងភូមិនឹងហ្នឹងមុននឹងចេញដឹកអីវ៉ៃអវ៉ាន់ទៅចេញទៅដើរលក់ទៅផ្លូវឆ្ងាយហ្នឹងច្រើនតែមកបែបន់មិនចឹងបើយើងសម័យឥឡូវនេះច្រើនតែមើលហៅចេញទៅបានសុខដែរទេបានចំណេញដែរទេអីចឹងយើងច្រើនតែមើលអញ្ចឹងហើយអ្នកហ្នឹងគឺថាដឹងថាដើមជ្រៃនឹងប្រកបជាមានអ្នកថែរក្សាអញ្ចឹងមុននឹងធ្វើដំណើរទៅតែញ៉ាំបាយមកបាយបនដែរសូមឲ្យលោកម្ចាស់នៅគ្រប់គ្រងថែរក្សាកូនចៅកូនចាបនៅត្រង់ទីនឹងឥឡូវកូនចៅកូនចាបនឹងចេញដំណើរទៅឆ្ងាយហើយតាមមើលជួយថែរក្សាតាមផ្លូវកុំឲ្យមានគ្រោះថ្នាក់មានការឃើញសនុកសុខសប្បាយទាំងទៅទាំងមកហើយក៏បានចំណេញអីអីអញ្ចឹងទៅតាមដែលយើងនឹកឃើញបែបបនអញ្ចឹងទៅណា
ហើយបែបបានរួចទៅក៏យ៉ាងម៉េចបែបបានរួចទៅក៏ជាប់ស្រេចឬហើយក៏ស្អែកក៏ចេញទៅទៅបើចេញទៅក៏អត់មានគ្រោះថ្នាក់អញ្ចឹងមែនចំណេញក៏បានចំណេញដូចចិត្តមែនមកវិញក៏បានសួស្តីដូចចិត្តមែនដូចបានបែបបនមែនអញ្ចឹងនឹកគុណដែរនឹកគុណទៅទៅកន្លែងដើមជ្រៃទាំងឯងទៅម្ដងនេះទៅដើម្បីអីទៅម្ដងនេះទៅលាបំណន់ហ្នឹងមិនអញ្ចឹងទៅលាបំណន់ណែអកណៈដែលកំពុងទៅលាបំណន់ហ្នឹងដើម្បីឲ្យវារួចអង្កលដែលយើងបែបន់បើយើងមិនទៅធ្វើតាមពាក្យយើងទេវាជាប់បំណន់ហ្នឹងយល់ឯងចឹងណែបែបន់ហ្នឹងហើយបែបន់ព្រះបរមពោធិសត្វជារុកទេវតានៅលើហ្នឹងឮនៅលើហ្នឹងព្រះអង្គឮលោកព្រះអង្គពោលសច្ចេមុញ្ចេបេចៈមុញ្ចេមុញ្ចមេណោហេពេជ្ជសេនិហេវੰធីរេមុញ្ចន្តេមុតិពីលេសៈពុន្ធនន្តេព្រះអង្គពោលហើយពោលនឹងអ្នកនឹងឮទាំងអស់គ្នាអពោថាបើអ្នកចង់រួចត្រូវឲ្យរួចក្នុងលោកខាងមុខបងសំដែងអញ្ចឹងបើអ្នកចង់រួចត្រូវឲ្យរួចក្នុងលោកខាងមុខព្រោះថាការរួចរបស់អ្នកក្នុងឥឡូវនេះគឺជាការជាប់ដោយបាបកម្មទេអើខ្ញុំព្រះអង្គទូសំដែងនេះគឺថាដូចពុទ្ធលីលាអញ្ចឹងឃើញបើអ្នកចង់រួចត្រូវឲ្យរួចក្នុងលោកខាងមុខព្រោះថាការរួចរបស់អ្នកក្នុងឥឡូវនេះគង់ជាប់ដោយបាបកម្មទេដូច្នេះយើងឃើញប្រអស់របស់ព្រះអង្គដែលព្រះអង្គសំដែងអញ្ចឹងពាក្យថារួចដល់នេះគឺរួចអីពាក្យថារួចនេះគឺស្មើនឹងវិមុតស្មើនឹងវិមុតលោកសំដែងអំពីរឿងវិមុតសួរថាអ្នកដែលធ្វើជំនួយនឹងមកមន់នឹងរួចអំពីការបែកបន់ពីមុនហ្នឹងគាត់តែតាមពេតរួចដែរទេហេតុអីបានជាមិនរួចអ្នកនឹងធ្លាប់ធ្វើបាបដែរលះបង់បាននៅធ្លាប់កេងប្រវ័ញ្ចគេដែរឥឡូវលះបង់បានហើយនៅដូច្នេះបាបបឋមនៅទាំងអស់ហើយសួរតែយើងរួចយ៉ាងម៉េចកើតគាត់តែអ្នកនឹងសន្មតថាខ្លួនឯងរួចឬមិនរួចគឺថាសង្កត់ថាខ្លួនឯងរួចគាត់តែតាមពេតរួចដែរហេតុអីបានជាមិនរួចបាបកម្មនៅមានយល់ទេចា៎អានេះដែលយើងត្រូវឲ្យយល់នៅក្នុងព្រះអស់របស់ផងដូចយើងចឹងនិយាយថាអូយើងធ្វើបុណ្យធ្វើកុសលនឹងរួចហ៎រួចពីនរករួចពីបាបហ៎គាត់តែ
អាតួសម្លាប់អាតួលួចហ្នឹងវាងប់ហើយនៅឃើញទេអញ្ចឹងរួចដែរឃើញទេអត់រួចទេនេះយើងត្រូវគិតអញ្ចឹងបើជាអកុសលនៅក្នុងចិត្តរបស់យើងនៅមានទាំងអស់យើងកុំឲ្យតន់សង្កល់ថាយើងរួចនោះនោះនឹងការសម្លាប់ក៏នៅមានមិនអញ្ចឹងការលួចក៏នៅមានការខុសក្នុងកាមក៏នៅមានក៏ហកគេក៏នៅមានអានេះយើងនិយាយអំពីពូជណាពូជសម្លាប់ពូជក៏ហកពូជខុសក្នុងកាមពូជបោកប្រាស់គេពូជល្មិចនៅអត់តង់អស់ដែលយើងមិនតន់លះប៉ុន្តែយើងសង្កល់ថាយើងរួចហើយរាល់ថ្ងៃហ្នឹងប៉ុន្តែតាមពេលរួចដែរដោយសារព្រោះអីបានជាមិនរួចពីព្រោះជាប់ទៅដោយបាបប្រកាំងហើយយើងមិនគិតផងយើងមិននំគ្នាគិតថាតើលោភៈទោសៈមោហៈអកុសលកម្មដែលឫសគល់របស់នៅដែលវាត្រូវកើតឡើងតើយើងបានលះបង់ហើយឬនៅឃើញទេយើងអង្គុយទៅវារឿងមកសង្កល់នឹងអាការៈបន្តិចបន្តួចបន្តិចបន្តួចថាក្រន់បើក៏ប៉ុន្តែអាមេសម្លាប់នោះនៅទាំងអស់នៅទាំងអស់នឹងនេះនេះនេះដែលយើងត្រូវមានសមាធិគិតតន់ដែលយើងកំពុងតែជួបនឹងព្រះសម្មាសម្ពុទ្ធនេះអកុសលចេតសិក14មែនហ៎ទាំងអស់14យើងដល់ថ្ងៃមានបាត់ណាមួយហើយនៅនៅទាំង14ព្រះអង្គសំដែងមកអកុសលចេតសិក14យើងនៅទាំង14ចង់លើស14កន្លះហ៎យើងចឹងត្រូវមកស្រោចសម្លឹងខ្លួនយើងឲ្យវាឲ្យវាដឹងខ្លួនផងកុំឲ្យចេតថាក្រន់ក្រន់នោះនោះអាមេ14នៅពេញបឹកនៅក្នុងសណ្ដានចិត្តអត់មានខ្វះមួយសោះហើយយើងចេះសង្កល់ថាយើងរួចយើងរួចយើងសប្បាយទៅប៉ុណ្េះយើងរួចហើយសប្បាយទៅគាត់តែ14នៅខាងក្នុងនោះប្រប្រេះហ្នឹងហើយអានឹងហ្នឹងប្រមាទឬក៏មិនប្រមាទនេះនឹងចំពោះដែលយើងត្រូវគិតអញ្ចឹងបានតែទេព្រះបរមពោសាដូចជាទេវតានឹងបានពោលអញ្ចឹងបានពោលថាបើអ្នកចង់រួចបើអ្នកចង់រួចត្រូវឲ្យរួចក្នុងលោកខាងដែលថាត្រូវឲ្យរួចក្នុងលោកខាងមុខគឺបានដូចថាម៉េចដើម្បីទៅលោកខាងមុខឬក៏យ៉ាងម៉េចគឺរួចអំពីការកើតក្នុងលោកខាងមុខគឺលែងអត់មានកើតទៀតព្រោះអីពីព្រោះការរួចរបស់យើងឥឡូវនឹងគឺជាការជាប់ដោយបាបកម្មនឹងព្រះអង្គសម្ដែងផ្ដោតទៅលើអនុស្ស័យដែលយើងអត់បានលះបង់ហើយកាលណាយើងអត់បានលះបង់សួរថាយើងមានចម្រើនសតិប្បដ្ឋានដែរគឺអត់បើយើងចម្រើននៅសតិប្បដ្ឋានវាអាចចូលទៅលះបង់ដូចយើងបានពយល់ទៅវាចូលទៅកាត់នៅអនុស្ស័យបានជាព្រះអង្គទ្រង់សម្ដែងថាអ្នកហេវាំងធីរាមុញចន្ទេណែចំណែកអ្នកប្រាជ្ញាធីរាចំណែកអ្នកប្រាជ្ញាគេមិនដែលរួចអញ្ចឹងទេឃើញទេចំពោះអ្នកប្រាជ្ញាគេមិនដែលធ្លាប់រួចអញ្ចឹងទេដូចជាព្រះសម្មាសម្ពុទ្ធ
ដូចជាព្រះសារិបុត្រដូចជាព្រះមហាមោគ្គលានដូចជានាងបដាចារានាងខេមាគឺលោកមិនដែលរួចអញ្ចឹងដូចយើងគិតនឹងទេយល់ទេអញ្ចឹងនឹងអ្នកហេវង្គធីរិមុចន្ទេមុតិពិលសពន្ធនន្តិការរួចរបស់ជន់ពីលឈ្មោះថាចំណងជាប់ចំណងវិញទេការរួចរបស់ជន់ពីលឈ្មោះថាជាប់ចំណងវិញទេឃើញឯងក៏អង្គទ្រង់សម្ដែងអញ្ចឹងយល់បានទេអញ្ចឹងនេះដែលយើងត្រូវគិតនៅក្នុងជីវិតរបស់យើងបាទបាទពីព្រោះយើងសង្ឃឹមតែរឿងកុសលដែលមែនជាសតបឋានយើងសង្ឃឹមអានឹងយល់ទេចាហើយក៏បាទគឺថាយើងសិក្សាគឺថាបើគ្មានកុសលឋានៈសតបឋានអត់មានអ្វីចូលទៅដល់អនុហើយបើអនុស័យអត់មានទៅអង្គអង្គើទេតើរួចផុតអំពីបដិសន្ធិដែរហ្នឹងយល់លីងចាហ្នឹងណាគឺព្រះពុទ្ធសាសនាដែលមានមកហ្នឹងគឺព្រះអង្គខំប្រឹងសម្ដែងដើម្បីឲ្យបានបដិបទាដើម្បីចូលទៅកាត់អនុស័យយ៉ាងហើយបើយើងអត់ប្រឹងប្រែងដើម្បីចូលទៅកាត់អនុស័យនឹងទេអត់ទេហើយចំណុចនេះមួយទៀតមនុស្សឥឡូវកំពុងតែមានអាយុធ្លាក់ចុះក្រោមទៅរហូត10ឆ្នាំអ្នកចាំមើលបន្តិចទៀតមនុស្សមានត្រឹមតែ50ឆ្នាំជាអាយុខែប្រហែលជាស៊ីសាច់គ្នាប្រហែលជាស៊ីសាច់គ្នាហើយពីព្រោះធម្មជាតិនៅលើផែនដីចេះតែខើចទៅរិចរិលទៅអស់ជាតិអស់ទៅដូច្នោះត្រូវតែហែកហួរគ្នាស៊ីព្រោះឥឡូវមានស៊ីសាច់មនុស្សខ្លះៗហើយខ្ញុំមើលតាមអ៊ីនធឺណិតឃើញស៊ីសាច់មនុស្សកូនក្មេងជាពិសេសកូនក្មេងជើងការម្ដាយសម្លាប់កូនដើម្បីឲ្យពួកអ្នកស៊ីសាច់ហ្នឹងឯងឃើញតាមអ៊ីនធឺណិតអាហ្នឹងកុសលប៉ុណ្ណឹងផងបើសិនតែពួកសោធ្លាក់ចុះទៅទៀតខ្លាំងទៀតកាន់តែក្រៃលែងឡើងហើយឥឡូវហ្នឹងជាសះលូតលាស់មែនទៅដូរកលៀនត្រូវធ្វើអីហើយសិតតែដូរយកពីអ្នកដែលរស់ទៅយើងមើលតើគ្រោះថ្នាក់ប៉ុណ្ណាត្រូវដូររបស់នេះរបស់ដូររបស់នោះអញ្ចឹងអ្នកដែលមានប្រាក់ទុនហ្នឹងគឺថាវាត្រូវមកយកពីយើងអ្នករស់ហ្នឹងឯងដើម្បីរស់អញ្ចឹងកុសលកណ្ដធ្លាក់ទៅបាត់ទៅអកុសលកណ្ដពេញទុំហឹងឡើងហើយកុសលរបស់យើងដែលធ្វើឲ្យបានសុខគេ
តិក៏ប៉ុន្តែអាយុកំពុងថយចុះកាលណាថយចុះគឺអាយុថយចុះមិនមែនថយចុះមកពីអីទេមកអំពីអកុសលចម្រើនយើងមើលយើងមើលកណ្ដាអកុសលសម័យខ្ញុំនៅអាយុដែលដឹងខ្លួន6ឆ្នាំឥឡូវរហូតដល់65ហើយតើអកុសលវិរិទ្ធធំប៉ុណ្ណារហូតដល់ធ្វើមិនឲ្យតបានឲ្យបានច្រើនទោះអ្នកនឹងយកទៅហូបទៅចុកគ្រោះថ្នាក់កើតរោគល្មិចអញមិនគិតធ្វើវិញឲ្យបានតែឲ្យបានតែច្រើនលក់លុយបានតែច្រើនឃើញទេមានគិតជីវិតអ្នកណាដែរគឺអត់ទេគឺគិតធ្វើមិនឲ្យបានតែមករស់យើងនេះគឺត្រូវការយ៉ាងនេះអាអ្នកដទៃនោះត្រូវការយ៉ាងនោះចឹងទៅបំពល់គ្នាទៅវិញទៅមកហើយបំពល់ខាងបំផុតអាយុដែលថយចុះគឺការហូបចុះហើយនឹងខ្យល់ដកដង់ហើមអាហ្នឹងគេធ្វើឲ្យអាយុថយចុះណែហើយយើងរត់ហើយទៅគិតយើងទៅគិតពីណាបើឥឡូវវាអញ្ចឹងទៅហើយអញ្ចឹងទីបំផុតធម្មជាត្រូវបាត់បង់ទៅទាំងអស់អញ្ចឹងបានជាព្រះអង្គសម្ដែងមកថាអាយុត្រឹម10ឆ្នាំអាហារលេខ1ផ្លែស្មៅក៏គេលលកយើមើលមើលនឹងអាហារលេខ1ផ្លែស្មៅក៏គេលលកអានឹងលេខ1ហើយយើងលេខ1រាល់ថ្ងៃស្អីនៅសាច់មន់សាច់កោនឹងអញ្ចឹងបានថាយើងនៅដល់ណាទៀតឥឡូវមានផ្លូវដើម្បីទៅកាន់ពេលនិព្វានយើងនៅដល់ណាទៀតយើងនៅចាំយកស្អីទៀតពីក្នុងលោកនេះនោះតើតាំងពីយើងរស់ពីតូចមកដល់ឥឡូវយើងបានអ្វីយកពីលោកនេះមកធ្វើជារបស់យើងបានដែរបន្តិចមួយហើយឬនៅយើងមើលយើងគិតខ្លួនយើងមើលតាំងពីរស់មករហូតដល់ចិត្តទៅហើយនឹងយើងបានយកស្អីពីលោកនេះថាជារបស់យើងមួយតូចមានដែរទេនឹងយើងពិចារណាមើលយើងពិចារណាខ្លួនយើងមើលទៅដូច្នោះលមួងពេលនឹងដឹងខ្លួនហើយដែលឥឡូវនឹងមានផ្លូវព្រះអង្គដាក់ផ្លូវអរិយមគ្គប្រកបដោយអង្គ8ប្រការដាក់ផ្ញាច់នឹងកម្មចម្ដៅយើងហើយយើងអត់ព្រមទៅទៀតផ្លូវអរិយមគ្គប្រកបដោយអង្គ8ប្រការព្រះអង្គដាក់ផ្ញាច់នឹងកម្មចម្ដៅក៏ប៉ុន្តែយើងអត់ទៅអានឹងមកពីអីមកពីយើងឆ្ងាញ់ជាមួយនឹងលោកនេះនឹងបានជាយើងអត់ឆ្ងាញ់ក្នុងដំណើរទៅកាន់ព្រះដាប់ទៀនយល់បានទេអញ្ចឹងសូមអនុមោទនីខ្ញុំបកករណាសូមអ្នកមសការចំពោះព្រះដ៏មានព្រះភាព្រះអរហន្តព្រះសម្មាសម្ពុទ្ធព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយគោរពស្មើដល់ជីវិតសពកាហើយនឹងសូមថ្វាយបង្គំចំពោះព
រគុណម្ចាស់គ្រប់គ្រប់ព្រះអង្គដែលព្រះអង្គមានបតីកិត្តខំណាស់និមន្តមកគង់សិក្សាឥឡូវនៅក្នុងសាលារៀនសតិប្បដ្ឋាននេះក្តីក្នុងឧបចារៈនៃសាលាក្តីដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងហើយនឹងសូមគោរពចំពោះលោកគ្រូជាម្ចាស់របស់ខ្ញុំសូមគោរពចំពោះលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអដែលយើងរួមគ្នាញ៉ាំធម្មទានឲ្យប្រព្រឹត្តទៅយ៉ាងរលូនក្នុងសាលារៀនសតិប្បដ្ឋានខេត្តបាត់ដំបងនេះដែលច្រើនឆ្នាំដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់យ៉ាងក្រៃលែងបន្ទាប់អំពីសេចក្តីនមស្ការដោយសេចក្តីសង្ខេបត្រឹមប៉ុណ្ណេះខ្ញុំប្រករណាខ្ញុំបាទសូមអារាធនានិមន្តប្រគុណម្ចាស់គ្រប់គ្រប់ព្រះអង្គសូមអញ្ជើញលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអយើងបន្តការសិក្សានៅព្រះអភិធម្មនេះតទៅទៀតសូមអរតនានិមន្តហើយនឹងសូមអញ្ជើញបាទយើងសិក្សាបន្តទៅទៀតប្រឹងប្រែងធ្វើម្តេចម្តាឲ្យជាប់នៅក្នុងប្រសូតនឹងដើម្បីឲ្យបានយល់អ្វីដែលជាការប្រតិបត្តិនៅក្នុងព្រះពុទ្ធសាសនាដែលមានការប្រព្រឹត្តទៅដល់ទីបំផុតគឺព្រះនិព្វានដូច្នោះបានជាខ្ញុំបករណាខ្ញុំបាទអរតនីនៅប្រសូតនឹងក្នុងចំណែកសំខាន់សំខាន់ផងអរតនីនៅព្រះអធកថាក្នុងប្រសូតនឹងឯងទាំងអស់ផងរួមជាមួយនឹងសេចក្តីអកំបាំងនានាដែលមាននៅក្នុងព្រះអត្តកថាផ្សេងផ្សេងយកមកបញ្ចូលដើម្បីងាយក្នុងការដែលយើងសិក្សាយើងបានយល់ក្នុងកិច្ចនៃព្រះសាសនានេះតើកិច្ចអ្វីខ្លះគឺយើងត្រូវតែបានយល់ជាមុនសិនដោយសពគ្រប់ហើយដឹងអំពីផ
ផែនទីឲ្យដឹងអំពីរូបមន្តដែលព្រះអង្គទ្រង់សម្ដែងនឹងយ៉ាងណាយ៉ាងណាយើងត្រូវឲ្យយល់នៅក្នុងចំណុចនៃការប្រតិបត្តិដើម្បីជាក់ស្ដែងដោយបញ្ញារបស់ខ្លួនយើងទោះជាយើងមិនតាន់បានដឹងមិនតាន់បានឃើញមិនតាន់បានប្រសិទ្ធមែនក៏ប៉ុន្តែយើងត្រូវឲ្យយល់នៅក្នុងរូបមន្តនៅក្នុងផែនទីដែលព្រះអង្គទ្រង់ត្រាស់សម្ដែងហើយនឹងបណ្ដោះនៅជំនឿជឿជាក់ថារូបមន្តនឹងឯងការណែនាំរបស់ព្រះអង្គនឹងឯងគឺពិតជាប្រព្រឹត្តទៅដើម្បីផុសចាកទុកដោយពិតប្រកបឲ្យតែបុគ្គលណាបានធ្វើតាមអ្វីដែលខ្លួនឯងបានស្ដាប់អំពីព្រះអង្គរបស់ព្រះអង្គមកនឹងត្រូវតែបានសមសម្រេចឲ្យមានជំនឿជឿជាក់ទៅក្នុងអ្វីដែលព្រះអង្គទ្រង់សម្ដែងនឹងឲ្យខ្លាំងក្លាឲ្យសុបសួនដើម្បីអីដើម្បីឲ្យចិត្តរបស់យើងនឹងសំដកពីអាទំនុកទុកចិត្តអ្វីអ្វីដែលវាត្រូវជាប់ទៅដោយភ្នែកទៅដោយទៅជាច្រមុះអណ្ដាតកាយចិត្តនេះឯងហេតុអ្វីបានជាត្រូវធ្វើឲ្យចិត្តនឹងឯងក្រៀកស្រាលអំពីអ្វីអ្វីដែលបានដឹងតាមផ្លូវភ្នែកទៅជាច្រមុះអណ្ដាតកាយចិត្តពីព្រោះអ្វីដែលយើងបានដឹងនោះដែលយើងបានចូលទៅដល់ដោយបរមត្តនោះយើងតែងតែសង្កល់ថាជីវិតរបស់យើងរាល់ថ្ងៃឥឡូវនេះក្តីតទៅអនាគតក្តីគឺជារបស់ទៀងអានឹងគឺមាននៅក្នុងខ្លួនយើងអញ្ចឹងតើបងគឺអ្វីរាល់ថ្ងៃដែលយើងខំគិតរាល់ថ្ងៃបានតាមរយៈឃើញតាមរយៈឮធំក្លិនដឹងរសផលតពៈធម្មរមនេះឯងគឺវាកើតគំនិតមួយថាសុទ្ធតែជារបស់ទៀងដោយច្រើននឹងគឺអញ្ចឹងហើយច្រើនគឺអញ្ចឹងហើយចេះតែស្រមៃឃើញពិចារណាឃើញសុទ្ធតែជារបស់មាននៅសេចក្តីសុខមែនទេណាដូចយើងត្រូវបានប្រាថ្នាដើម្បីបានឋានៈនេះប្រាថ្នាដើម្បីឲ្យបានយ៉ាងនេះក្នុងមនុស្សលោកក្តីទេវលោកក្តីតើទាំងអស់នឹងសង្កល់ថាលោកនេះគឺទេវលោកណាមានសុខដែរទេគឺយើងទទួលថាមានសុខពេត
បានជាយើងត្រូវការបានជាយើងត្រូវការយើងថានៅទេវតានឹងមានសុខមានសុខទេពមានវណ្ណៈទេពមានអធិបតីទេពយើងទទួលស្គាល់ថានៅទេវតានឹងឯងមានសេចក្តីសុខសូមបីជីវិតរបស់យើងរាល់ថ្ងៃតែថាយើងទទួលថាទុកចោះរាល់ថ្ងៃហ្នឹងគឺដោយច្រើនយើងទទួលយកតែសេចក្តីសុខទេក្តីសុខដោយកើតអីសេចក្តីសុខដែលកើតអំពីការបរិភោគឬក៏ដោយការឆាន់សេចក្តីសុខដោយការអត់មានអាពាធសេចក្តីសុខដោយសារការមានគ្រឿងគ្រប់ដណ្ដប់សេចក្តីសុខដោយមានជំរកអីត្រឹមត្រូវយើងទទួលថាទាំងអស់នឹងសិតតែមាននៅសេចក្តីសុខបើសិនជាយើងពិចារណាឃើញថាទាំងអស់នឹងជាសេចក្តីសុខតើមានចិត្តស្ទុះទៅរកព្រះនិព្វានដែរឃើញទេឃើញចំណុចខ្សោយរបស់យើងទេបើយើងទទួលនៅក្នុងលោកនេះថាជាសុខហើយតើមានស្ទុះទៅរកព្រះនិព្វានទៀតដែរទេគឺអត់មានទេអត់មានទេយើងគ្រាន់តែបានទទួលឮតាមព្រះអស់ដែលព្រះអង្គទ្រង់សម្ដែងនិយាយទួចតែប៉ុណ្ណឹងក៏ប៉ុន្តែអ្វីដែលយើងឲ្យតម្លៃធ្ងន់ជាទីបំផុតគឺសេចក្តីសុខក្នុងលោកនេះហ្នឹងនេះឯងដែលចេញអត់រួចហ្នឹងគឺដោយសារអញ្ចឹងដោយសារអញ្ចឹងឯងហ្នឹងសេចក្តីសុខបានមកពីកូនមានតែទទួលស្គាល់ដែរទទួលស្គាល់មិនចឹងសេចក្តីសុខដែលបានមកពីការមានលុយច្រើនទទួលស្គាល់ដែរទទួលស្គាល់មែនទេណែសេចក្តីសុខដែលកើតមកមានការបរិភោគនឹងឯងគ្រប់គ្រាន់តែយើងទទួលស្គាល់ដែរយើងទទួលស្គាល់ហើយមិនមែនត្រឹមតែទទួលស្គាល់ថាមានសុខប៉ុណ្ណឹងទេថាសុខនឹងគឺសុខពិតអញ្ចឹងតែម្ដងដូច្នោះតើមកជួបនឹងព្រះសម្មាសម្ពុទ្ធមានកម្លាំងណាមកងាកពីទាំងអស់នឹងទៅរកព្រះនិព្វានព្រោះដំណើរទៅកាន់ព្រះនិព្វានគឺដំណើរត្រឡប់យល់ទេអញ្ចឹងគឺដំណើរត្រឡប់មកវិញវាដូចយើងវាដូចជាយើងចេញពីផ្ទះមកសាលារៀនអញ្ចឹងហើយយើងភ្លេចអីមួយនៅផ្ទះយើងត្រូវត្រឡប់ទៅវិញដែរត្រឡប់ទៅវិញដំណើរទៅកាន់ព្រះនិព្វានគឺការត្រឡប់គឺដំណើរក្នុងការត្រឡប់ត្រឡប់ពីណាត្រឡប់អំពីបដិសន្ធិទៅអបដិសន្ធិឃើញទេត្រឡប់ពីបដិសន្ធិទៅកាន់អបដិសន្ធិត្រឡប់អំពីជាតិទៅកាន់អាចិត្តគឺជាឈ្មោះរបស់ព្រះនិព្វានមែនដែរទេត្រឡប់ចេញអំពីសង្ខារនិមិត្តទៅកាន់អីនឹងទៅកាន់វិសង្ខារដែលជាព្រះនិព្វានហើយអាត្រឡប់អញ្ចឹងបានមកវិញអី
ដូចយើងដូចយើងដូចខ្ញុំលើឧទាហរណ៍អញ្ចឹងយើងចេញពីផ្ទះមកថាមកសាលារៀនយើងភ្លេចអីមកណាមួយយើងមិនត្រឡប់ទៅវិញអញ្ចឹងដែលយើងត្រឡប់នោះមកពីអីយើងត្រូវការអីមកពីយើងត្រូវការអ្វីដែលនៅក្នុងផ្ទះមែនទេយ៉ាងណាដែលយើងត្រឡប់ទៅរកព្រះនិព្វានតើយើងដឹងថាតើនៅក្នុងព្រះនិព្វាននឹងមានក្លិនយ៉ាងម៉េចយ៉ាងម៉េចខ្លះបានយើងអាចងាកត្រឡប់ទៅរកព្រះនិព្វានចេញអំពីសង្ខារនិមិត្តទាំងឡាយដែលពោពេញទៅដោយសេចក្តីទុក្ខមែនទេនឹងអញ្ចឹងបើសិនជាយើងអត់ឃើញអត់ឃើញសេចក្តីសុខអត់ឃើញក្លិននៅក្នុងព្រះនិព្វានទេដូច្នោះយើងមិនអាចងាកចេញអំពីអ្វីដែលមាននៅក្នុងលោកនេះបានទេយល់ទេយើងមិនអាចសដកចេញអំពីលោកនេះបានទេហើយការសដកចេញនេះឯងបាននេះឯងដែលយើងត្រូវទទួលស្ដាប់នៅធម៌របស់ព្រះអង្គហើយទទួលស្គាល់ដ៏សុបសួនតើព្រះអង្គទ្រង់សម្ដែងបដិបទាយ៉ាងណាយ៉ាងណាយ៉ាងណាដូចជាបញ្ហាកម្មដែលសកទេវរាជបានសាកសួរព្រះដ៏មានព្រះភិអញ្ចឹងគឺជាចំណុចល្អល្អល្អដែលយើងត្រូវសិក្សាឲ្យដឹងទោះជាយើងមិនតាន់បានឃើញមិនតាន់បានប្រជាដោយបញ្ញារបស់យើងក៏ដោយក៏ប៉ុន្តែឲ្យទទួលស្គាល់នៅអ្វីដែលព្រះអង្គទ្រង់ត្រាស់សំដែលនោះនោះនោះដែលយើងទទួលយកនៅព្រះអស់របស់ព្រះអង្គចឹងឯងបានចំណុចដេសកទេវរាជសាសួរចំពោះធរដែលជាបដិបទាដែលជាមជ្ឈិមាចំពោះភិក្ខុដែលមានចិត្តបង្អោនទៅកាន់ព្រះនិព្វានដែលជាទីខ្សែទៅនៃតនតណ្ហាជាអ្នកមានសេចក្តីចូលចិត្តនឹងឯងទៀងគឺជាអ្នកក្សេមចៈនៅយកយោគៈក្សេមចៈយោគៈនឹងគឺបានដូចថាមិនរវល់ជាប់ចំពាក់ជាមួយនឹងអវ័យដែលបានឃើញដែលបានឮដែលបានធំក្លែងដឹងរស់អត់មានជាប់ទេអត់ត្រូវការជាមួយនឹងការឃើញអីទៀតទេនឹងគឺជាអ្នកដែលប្រព្រឹត្តដោយយ៉ាងប្រសើរជាសព្រហ្មចារីមានព្រះនិព្វានជាទីបងបំផុតឃើញទេគឺទី1ព្រះអង្គទ្រង់សម្ដែងមកថាទីថេទេវនិមិន្ទភិក្ខុណោសុតង្ហោតិទី1ត្រូវអីត្រូវស្ដាប់អ្នកណាអាហ្នឹងស្ដាប់ហ្នឹងក៏យើងត្រូវគិតដែរត្រូវគិតថាយើងស្ដាប់អ្នកណាដែលត្រូវគ្រប់សពដែលមិនខុសណាយើងស្ដាប់អ្នកណាដែល
ត្រូវគ្រប់សពហើយមិនខុសគឺមានតែព្រះអង្គរបស់ព្រះអង្គនេះទេយល់លេងចឹងហ្នឹងហើយចឹងយើងស្ដាប់តែអ្វីដែលជាព្រះអង្គរបស់ព្រះអង្គហើយឥឡូវហ្នឹងព្រះអង្គរបស់ព្រះអង្គមានដែរហើយបើព្រះអង្គមានយើងអត់ស្ដាប់ព្រះអង្គរបស់ព្រះអង្គហើយយើងទៅស្ដាប់ដល់ទេទៀតនឹងសំគួរដែរហ្នឹងហើយយើងគិតទៅបើបើថាព្រះអង្គរបស់ព្រះអង្គវាបាត់បង់អស់ទៅអត់មានសេះសល់អីទេអឺឥឡូវយើងទៅគិតទៅស្ដាប់ដែរណាចេះទៅស្ដាប់ទៅក៏ប៉ុន្តែព្រះអង្គរបស់ព្រះអង្គនៅមានឲ្យស្រឡាំងហើយល្អចេះមានព្រះពុទ្ធវចនៈរបស់ព្រះអង្គនឹងឯងគ្រប់គ្រាន់ហើយមានសម្រាយសម្រាប់យើងមើលនឹងអាចដឹងនៅសេចក្តីយល់នៅសេចក្តីបានខ្លះខ្លះទៀតផងហើយយើងគិតទៅរួចទៅស្ដាប់នេះណាស្ដាប់បានអីទេនេះអាចចំណុចហ្នឹងអាចចំណុចមួយហ្នឹងស្អីយើងត្រូវគិតណាដែលយើងត្រូវគិតថាសុតាំងហោសិសុតាំងហោតិគឺដែលយើងស្ដាប់មកយ៉ាងម៉េចសពេធម្មានិលាអភិនិវេសាយាតិហើយយើងស្ដាប់ភ្លាមយើងយល់បានដែរយើងអត់តន់យល់ទេយើងប្រែមកជាខ្មែរបុគ្គលមិនគួរប្រកាន់នៅធរទាំងពួងស្អីទៅធរទាំងពួងបើសិនជាអត់មានព្រះអរហន្តដើម្បីលោកមកជួយបញ្ជូលមកជួយបង្ហាញហើយអត់មានកំពីដតេដតេដតេទៀតដែលព្រះអរហន្តចងក្រងមកដូចជាព្រះអថកថាអញ្ចឹងទៅគឺយើងអត់ដឹងថាតើមិនប្រកាន់នឹងមិនប្រកាន់អីទេមិនដឹងថាមិនប្រកាន់ម៉េចទេយើងធ្លាប់និយាយពាក្យប្រកាន់មិនប្រកាន់ដែរយើងធ្លាប់ប្រើដែរយើងយើងធ្លាប់ប្រើយ៉ាងម៉េចអូយើងធ្លាប់ប្រើណាចាំមើលណាឧទាហរណ៍មកថាកូនគេនឹងឯងវានៅតូចវាមកវាយចៅយើងក៏តូចហើយកូនមកវាយចៅយើងហ្នឹងក៏តូចដែរហើយយើងវាយទៅអាចៅយើងហ្នឹងវាចាញ់អាកូនរបស់គេហ្នឹងវាយំទៅហើយយើងទៅដល់យើងទៅសងសឹកចៅហើយដូចជាយើងធ្វើទុកក្នុងចិត្តថាម៉េចមកពីអេអឺឥឡូវវាតូចវាដឹងអីវាអញដូចនោះណាអាបងវាហេហេមករួចចង់វាយកូនគេណាបានយើងប្រាប់អើយឯងទៅប្រកាន់អីវាវានៅតូចមួយវាមានដឹងអីវាយើងធ្លាប់ប្រើអញ្ចឹងដែរទេអាហ្នឹងមិនប្រកាន់យល់លេងចឹងណាក៏ប៉ុន្តែការមិនប្រកាន់របស់យើងអញ្ចឹងត្រូវជាមួយនឹងការប្រកាន់ដែលចេញអំពីព្រះអង្គរបស់ព្រះអង្គដែរអត់ត្រូវទេណាពេលហ្នឹងយើងប្រើដូចគ្នាក៏ប៉ុន្តែជំរឿខុសគ្នាយល់លេងចាហោឬក៏ដូចយ៉ាងម៉េចវាដូចជាថា
ដែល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 ទៅយើងវាមិនដឹងអាកូនខំឯងនោះវាឡើងបេះទៅដោះគោយើងមានបានមើលលើណាដល់តែវាបេះមកវាដាក់ទៅពួកវាមួលចុះមួលឡើងអាទៅដោះគោជ្រុះនោះអាដែលយើងដើរទៅតណាលគ្នាជាប់កដាក្បាលទៅម្ដងហើយទៅដោះគោខ្ពស់ហើយប្រពន្ធនឹងត្រូវយ៉ាងម៉េចវាវិញសុំដែរមិនអញ្ចឹងវិញសុំងាកមើលចុះឡើងអានណាគប់អានតើមើលទៅឃើញផ្លែទៅដោះក៏ហើយអ្នកគេដល់អូយលោកយាយខ្ញុំសុំស្មារតោញោមមានពងចង់ឲ្យធ្លាក់ចំលោកយាយទេហើយយើងសួរថាបើគេសារភាពអញ្ចឹងយើងប្រកាន់ឬក៏មិនប្រកាន់ឃើញទេពាក្យថាមិនប្រកាន់ហ្នឹងបានន័យថាម៉េចអញ្ចឹងមិនចាប់កំហុសមិនយោទោសយោពីអីទេអាហ្នឹងបាបកម្មយាយទៅចៅបេះទៀតទៅមែនទេចិត្តយើងស្រួលដែរហ្នឹងក៏ប៉ុន្តែមិនប្រកាន់យើងប្រើពាក្យមិនប្រកាន់នឹងត្រូវជាមួយនឹងមិនប្រកាន់ដែលចេញអំពីប្រអស់របស់ព្រះអង្គដែរអត់ទេមើលយើងសួរថាហេតុអីបានជាមិនដូចហេតុអីបានជាមិនដូចដូចជាយើងមិនប្រកាន់នឹងចៅគេវាយចៅយើងអានឹងឬក៏យើងមិនប្រកាន់នឹងអាដែលគេបេះទៅដោះគោធ្លាក់ចំក៏បានយើងមិនប្រកាន់ខឹងទេអីទេនៅពីព្រោះនេះរឿងនេះជារឿងចៃដនហើយមិនត្រូវនឹងពាក្យមិនប្រកាន់ដែលចេញអំពីព្រះអស់របស់ព្រះអង្គតែខុសត្រង់កន្លែងណានឹងអាសំបានថាមួយជាលោកគយៈមួយជាលោកកតរៈនឹងដូចត្រូវខ្លះដែរឥឡូវលើកនិយាយពីរឿងធរដែលត្រូវកើតវិញនៅខណៈដែលចៅគេកូនគេវាយចៅយើងហើយយើងមិនប្រកាន់ទេខណៈនឹងមានមេត្តាមានករុណាដែរទេមែនទេខណៈនឹងគឺមេត្តាចិត្តកើតបានអាចទប់ទល់នឹងមិនប្រកាន់បានឬក៏ករុណាកើតមែនទេណាហើយដូចជាទៅដល់គោធ្លាក់ត្រូវក្បាលខណៈនឹងចិត្តរបស់យើងបើអត់មានមេត្តាអត់មានករុណាយ៉ាងម៉េចនឹងអាចក្រោតកើតឡើងដែរមិនអញ្ចឹងអាដែលកូនគេវាយចៅយើងក៏ក្រោតកើតឡើងហើយក៏ក្រោតកើតឡើងចិត្តនឹងបន់ឬក៏ចិត្តបាបចិត្តបាបក៏ប៉ុន្តែទាំងអស់នឹងការមិនប្រកាន់ដោយសារករុណាចិត្តឬក៏មេត្តាចិត្តដែលជាកុសលកើតឡើងយល់ទេអញ្ចឹងហើយចោះចំពោះមិនប្រកាន់ដែលចេញអំពីព្រះអស់របស់ព្រះអង្គនេះតើខណៈនឹងជាកុសលឬក៏ជាអកុសលជាកុសលក៏ប៉ុន្តែកុសលដូចជាករុណាកុសលដូចជាមេត្តាដែលយើងលើកអញ្ចឹងហ៎កុសលរបៀបយ៉ាងម៉េចមួយវាជាករុណាមិនអញ្ចឹងមួយជាមេត្តាចុះមិនប្រកាន់នេះជាអី
យើងថាវិបស្សនាថាឲ្យចំតួមកមិនប្រកាន់នេះជាអីមិនមែនជាករណាមិនមែនជាមេអញ្ចឹងជាអីមិនប្រកាន់នេះជាកុសលដូចគ្នាក៏ប៉ុន្តែមិនប្រកាន់យើងនេះដែលយើងលើកឧទាហរណ៍វាជាករណាជាមេត្តាអញ្ចឹងចុះមិនប្រកាន់ចំពោះព្រះអង្គរបស់ព្រះអង្គនេះជាអីជាសតបដ្ឋានបើជាសតបដ្ឋានជាអីជាអីតើយើងយកអាពាក្យមិនប្រកាន់នេះណានាលៀងអភិនិវេសាយាតេណាអង្គធគឺអីអះក្លមិញស្ថាអីល្អគឺបញ្ញាចង់សួរអញ្ចឹងកុសលក៏ប៉ុន្តែកុសលនឹងគឺជាតួបញ្ញាសុទ្ធអត់មានករណាទេអត់មានមេត្តាគឺជាតួបញ្ញាយល់ទេអញ្ចឹងក៏ប៉ុន្តែករណាករណាជាករណាចេតសិកដែរទេករណាចេតសិកអាចកើតរួមជាមួយនឹងបញ្ញាបានដែរទេហ៎បានឬក៏អត់ល្អបានហើយបញ្ញាដែលកើតរួមជាមួយនឹងករណាចេតសិកនោះកាន់យកបរមត្តឬក៏កាន់យកនៅបញ្ញាឃើញទេគឺកាន់យកនៅសេចក្តីទុក្ខរបស់សត្វនឹងឯងមកជាអារម្មណ៍មិនចឹងហើយប្រាថ្នាដើម្បីឲ្យសត្វនឹងឯងរួចអំពីសេចក្តីទុក្ខអញ្ចឹងមានសត្វថវបញ្ញត្តិនឹងមកជាអារម្មណ៍មេត្តាក៏ដូចគ្នាក៏តែបញ្ញាដែលមិនប្រកាន់ដែលចេញអំពីព្រះអង្គរបស់ព្រះអង្គនេះមានបញ្ញត្តិបើជាអារម្មណ៍ឬក៏មានបរមត្តិបើជាអារម្មណ៍មានស្អីដែលជាបរមត្តិល្អគឺលក្ខណៈរបស់រូបធម៌និងនាមធម៌ឃើញខុសគ្នាដែរខុសគ្នាពាក្យថាមិនប្រកាន់របស់ព្រះសម្មាសម្ពុទ្ធស៊ីជ្រៅគឺមានអារម្មណ៍ដែលជាបរមត្តយល់ទេចឹងហ្នឹងហើយធរទាំងពួងនឹងឯងដែលសំដៅយករូបធរនិងនាមធរវាមកជាអារម្មណ៍របស់បញ្ញាហើយរូបធម៌និងនាមធម៌នេះកាលណាមកជាអារម្មណ៍របស់បញ្ញាឋានៈវិបស្សនាឋានៈសតិប្បដ្ឋានតើមានករណាដូចដែលយើងកាលដែលយើងករណាដែលចៅគេវាយចៅយើងឬក៏យើងត្រូវទៅដោះគោអីតើបញ្ញាដែលមានអារម្មណ៍ដែលជារូបធម៌និងនាមធម៌តើមានករណាដែរឬទេមានទេក៏អត់ល្អគឺអត់ណ៎គឺអត់មានអត់មានករណារូបធម៌និងនាមធម៌ទេយល់ទេក
្មានមេត្តាទៅក្នុងរូបធម៌និងនាមធម៌អីទេក៏ប៉ុន្តែត្រូវតែមានករណាដែរជីវិតរបស់យើងត្រូវតែមានករណាដែរហេតុអីបានត្រូវមានខ្ញុំក៏ទៅសួរចុះត្រឡប់ចុះត្រឡប់ឡើងតែប៉ុណ្ណាវិលចុះវិលឡើងតែប៉ុណ្ណាអឺឥឡូវយើងឃើញថាបញ្ញាដែលមានអារម្មណ៍ដែលជារូបធម៌និងនាមធម៌បញ្ញានោះគ្មានត្រូវការអណិតអីរូបធម៌និងនាមធម៌អីទេគ្មានមកមេត្រីភាពជាមួយនឹងរូបធម៌និងនាមធម៌អីទេក៏ប៉ុន្តែជីវិតរបស់យើងត្រូវតែមានករណាដែរត្រូវតែមានមេត្តាដែរព្រោះអ្វីឥឡូវបងគុណម្ចាស់មេត្តាដល់ញោមញោមដែលដែរតែដាំបាយដាក់បាបមេត្តាដែរនេះហើយយើងមានមេត្តាចំពោះបងគុណម្ចាស់ដែរដែលចេញពីផ្ទះទៅបួសចោលញាតចោលសំបែងអស់អញ្ចឹងអត់មានជាក្រានអត់មានឆ្នាំងអីអញ្ចឹងតើអណិតលោកដែរទេហេតុអីបានជាត្រូវអណិតតើអណិតលោកដែរទេហេតុអីបានជាត្រូវអណិតហ៎អូយគេទៅឆ្លើយអញ្ចេះពីព្រោះជីវិតរបស់យើងមិនមែនមានតែអារម្មណ៍បរមត្តទេវាមានអារម្មណ៍បញ្ញត្តិដោយសារមានអារម្មណ៍បញ្ញត្តិបានយើងត្រូវមានមេត្តាត្រូវមានករុណាមកអំពីជីវិតរបស់យើងវាមិនមែនចេះតែមានអារម្មណ៍បរមត្តដែរយើងមានអារម្មណ៍បញ្ញត្តិអារម្មណ៍បញ្ញត្តិគឺអីដូចជាអីដូចជាកូនបញ្ញត្តិដូចជាភរិយាស្វាមីបងប្អូនកូនចៅទាំងអស់នឹងសិតតែបញ្ញត្តិទាំងអស់តើយើងគួរប្រឆាំងឬក៏យើងគួរអណិតយើងគួរបដោះនៅមេត្តាដែរទេហ្នឹងខណៈដែលយើងខឹងក្រោតឬក៏អន់ចិត្តឬក៏កនុំគុំគួនជាមួយនឹងបុគ្គលណាម្នាក់មានករណាដែរទេអត់ទេមានមេត្តាដែរទេអត់មានទេហើយសង្កល់ថាអ្នកនឹងជាសំឡាញ់ដែរទេអត់ទេមកពីមានសង្កល់ថាជាសំឡាញ់ជាមិត្តជាញាតិនឹងឯងបានជាគំនុំគុំគួនកើតឡើងយល់ទេចា៎នឹងចឹងឯងបានជាម្ដាយបើកូនអីហ្នឹងអត់ទេទោះជាកូននឹងញ៉ាំងប៉ុណ្ណាគាត់ធ្វើស្លូតរឿងទឹកចិត្តម្ដាយមកពីអីបានជាគាត់អត់ខឹងមកពីគាត់ទទួលស្គាល់ថាអ្នកហ្នឹងជាកូនរបស់គាត់គាត់តែអ្នកដតីដែលមិនកូនរបស់គាត់មកញ៉ាំងជាមួយគាត់បានដែរមិនសួរមិនជឿសួរបងសិមមើលបានអ្នកដតីមកញ៉ាំងមកបានឬក៏អត់គឺអត់បានទេហេតុអីបានជាអត់បានថាគណៈនឹងមិនទទួលស្គាល់ថាអ្នកឯងជាញាតិរបស់ខ្លួនអញ្ចឹងឬនឹងវានៅលើការទទួលស្គាល់តា
បើសិនជាយើងទទួលស្គាល់អ្នកទាំងអស់ដែលនៅជុំវិញយើងជាញាតិយើងមិនដឹងថារស់អ្នកណាម្នាក់ដែលយើងត្រូវអន់ចិត្តឬក៏យើងត្រូវខឹងក្រោធឬយើងត្រូវចងគំនុំគឺអត់អត់មានយល់ទេចឹងក៏ប៉ុន្តែចំពោះព្រះពុទ្ធសាសនាអ្នកណាដែលជាញាតិរបស់យើងក្នុងពុទ្ធសាសនាដែលអបអរុំយើងរាល់ថ្ងៃអ្នកណាដែលជាញាតិរបស់យើងឲ្យតែអ្នកណាមានភ្នែកឲ្យតែអ្នកណាមានភ្នែកគឺជាញាតិរបស់យើងទាំងអស់ហ៎អ្នកវិការភ្នែកវាល្ងឹតក៏មិនទៅរៀងមានរៀងភ្នែកដែរអរទេណាមានភ្នែកសតិជាញាតិរបស់យើងទាំងអស់អានឹងជាពោះក្នុងពុទ្ធសាសនាសាសនាសាសនាដតីអត់ទេទទួលស្គាល់ញាតិដែលតែមនុស្សគេក៏ចំពោះសត្វបដិសេតអត់មែនជាញាតិអញ្ចឹងបានជាសត្វនឹងគ្រោះថ្នាក់ដល់យ៉ាងក្រៃលែងចឹងធ្វើម៉េចក៏ឲ្យមកសត្វឲ្យសោះហ្នឹងមនុស្សមិនរាប់ថាជាញាតិទេដូច្នោះត្រឡប់មកវិញយើងឃើញថាមិនប្រកាន់នៅក្នុងពុទ្ធសាសនានេះគឺជាទួបញ្ញាស្រាប់បានទេហើយទួបញ្ញានេះជាទួបញ្ញាដែលមានបរមត្តមកជាអារម្មណ៍គឺធរទាំងពួងគឺនាមធររូបធរអញ្ចឹងបានជាយើងឃើញពាក្យអភិជានេតិណាគឺសំដៅយកញាតបរិញ្ញាញាតបរិញ្ញាគឺជាបញ្ញាមួយដែលបានដឹងច្បាស់ដោយសតិចូលទៅដល់លក្ខណៈរបស់រូបធរនិងនាមមធរហូតដល់ដឹងច្បាស់ថារបស់ទាំងអស់នោះកើតឡើងអំពីបច្ច័យអានឹងគឺយើងត្រូវដឹងអញ្ចឹងតែម្ដងគឺជាទួនាទីរបស់ញាតបរិញ្ញាអញ្ចឹងអភិជានេតិនេះអានឹងគឺជាពាក្យមួយដែលសរុបនៅបរិញ្ញាយល់ទេអញ្ចឹងបើយើងក្តាប់យកអភិជានេតិយើងចាប់សេចក្តីអត់បានទេដល់យើងមកស្គាល់បរិញ្ញាតែស្ដាប់បានទេក៏អត់បើយើងឮពាក្យអភិជានេតិយើងមិនងាយចាប់បានទេក៏ប៉ុន្តែបើនិយាយអំពីបរិញ្ញាយើងចាប់បានទេក៏អត់បើយើងនិយាយវិបស្សនាចាប់បានទេក៏អត់បានយល់ទេពីព្រោះអភិជានេតិនឹងវាត្រូវចេញអំពីបរិញ្ញាវាត្រូវចេញអំពីវិបស្សនាអញ្ចឹងបានជាត្រូវយើងគាត់ថាជាអភិជានេតិផងយើងគាត់ឈ្មោះបរិញ្ញាផងយល់ទេអញ្ចឹងកាលណាដឹងច្បាស់នៅធរទាំងពួងដែលត្រឹមតែជារូបធរនិងនាមធរហើយដូច្នោះរូបធម៌និងនាមធម៌នេះវាមិនមែនត្រឹមតែមានការកើតឡើងតែដោយបច្ច័យទេយល់ទេអញ្ចឹងយ៉ាងម៉េចទៀតវាជារបស់មិនទៀងឃើញទេវាជាទុក្ខវាជារបស់មិនមានតួត
ួខ្លួនដូច្នោះត្រូវវិបស្សនាត្រូវចូលទៅដល់ការពិតគឺរូបធម៌និងនាមធម៌មិនទៀងជាតុជាអនត្តាខ្ញុំចង់សាកសួរថាហេតុអីបានជាព្រះសម្មាសម្ពុទ្ធមកដឹកនាំឲ្យយើងនឹងឯងមានការបដិបត្តិឲ្យឃើញមិនទៀងជាតុជាអនត្តាមកយើងសងសាកសួរបន្តិចបើព្រោះយើងមិនទៅរៀនមួយថ្ងៃពីឬក៏មិនទៅរៀនចូលសានេះទេយើងរៀនច្រើនឆ្នាំហើយហេតុអីបានជាព្រះសម្មាសម្ពុទ្ធដឹកនាំអ្នកដែលនៅក្រោមអវាទរបស់ព្រះអង្គឲ្យមានបញ្ញាដឹងអំពីសង្ខារទាំងពួងនឹងឯងឬក៏ធម៌ទាំងពួងនឹងឯងឬក៏រូបធម៌និងនាមធម៌ជារបស់មិនទៀងជាទុក្ខជាអនត្តាហេតុអីបានជាព្រះអង្គដឹកនាំឲ្យដឹងអញ្ចឹងដើម្បីឲ្យដើម្បីឲ្យនឿយណាស់លេងប្រកាន់អីលេងប្រកាន់ថាម៉េចជិតត្រូវហើយជិតត្រូវហើយឥឡូវព្រះអង្គដឹកនាំឲ្យមានការចម្រើននៅបញ្ញាដឹងតារូបធម៌និងនាមធម៌មិនទៀងជាទុក្ខជាអនត្តាហេតុអីបានជាព្រះអង្គដឹកនាំឲ្យដឹងអញ្ចឹងដើម្បីមិនប្រកាន់មិនប្រកាន់ធម៌ទាំងពូនេះយ៉ាងម៉េចអញ្ចឹងមិនប្រកាន់នៅធម៌ទាំងពូនេះយ៉ាងម៉េចអញ្ចឹងមើលស្ដាប់ខ្ញុំឲ្យស្រួលណាម្ដងទៀតណាខ្ញុំចង់ឲ្យតែរៀនឆ្លើយអញ្ចឹងទៅយើងគិតទៅទាំងអស់គ្នាទៅខណៈនេះដូចជាការចម្រើននៅសត្វមយៈបញ្ញាព្រះអង្គទ្រង់សម្ដែងចំណុចចំណុចរហូតដល់បរិញ្ញាបានដឹងអំពីរូបធម៌និងនាមធម៌ឬក៏ធម៌ទាំងពួងនោះមិនទៀងជាទុក្ខជាអនត្តាខ្ញុំចង់លើកសួរថាហេតុអីបានជាព្រះអង្គនាំឲ្យដឹងអញ្ចឹងអញ្ចឹងមកពីអីមកព្រះអង្គដឹកនាំកុំឲ្យប្រកាន់នៅធម៌ទាំងពួងនោះយ៉ាងម៉េចអីបន្ថែមតន្តិចមកព្រះអង្គសម្ដែងអញ្ចឹងដើម្បីមិនឲ្យប្រកាន់នៅធម៌ទាំងពួងនោះយ៉ាងម៉េចបាទចឹងណាបានជាណែព្រះអង្គដាក់ដាក់ឲ្យយើងថារបស់ពីនោះវាមានជាដាក់ចូលណែទោះបីជាណែយើងថាណែរបស់ពីនោះណែដាក់តែថាណែសៀងទាត់ប៉ុន្តែគឺថាតែយើងកាន់ណែមិនតាន់ឃើញយើងមិនតាន់ដឹងយើងថារបស់នឹងយ៉ាងម៉េចរបស់នឹងល្អត្រូវហើយព្រមចាស់ដាក់នឹងជាប់ត្រូវបដាឃើញទេគឺព្រះអង្គសម្ដែងឲ្យបញ្ញាកើតឡើងឲ្យដឹងអំពីធម៌ទាំងពួងនាមធម៌និងរូបធម៌មិនទៀងជាទុក្ខអ្នកតាជាទុក្ខជាអនត្តាដើម្បីឲ្យយើងបានដឹងឬក៏ដើម្បីឲ្យយើងកុំប្រកាន់នៅធម៌ទាំងពួងថាទៀងអីដើម្បីឲ្យយើងកុំប្រកាន់នៅរូបធម៌និងនាមធម៌ថាទៀង
ថាសុខហើយនឹងថាជាទូយល់លែងចាមើលគ្រាន់តែច្រាស់បន្តិចប៉ុណ្ណឹងហើយចេះអាចដឹងទៅទៀតតើកាលណាយើងដឹងថារបស់នឹងមិនទៀងដូច្នោះវាត្រូវបាត់សេចក្តីសង្កល់ថាទៀងដែរឬទេឃើញទេបើយើងបានដឹងច្បាស់ថាជាទុក្ខអញ្ចឹងវាអាចបំបត្តិនៅដែលយើងអ្វីដែលយើងសង្កល់ថាជាសុខដែរឬទេឃើញទេឃើញវាបាត់នៅអាសង្កល់ថាទៀងបាត់នៅសេចក្តីសង្កល់ថាជាសុខបាត់នៅសេចក្តីសង្កល់ថាជាទួខ្លួនកាលណាដឹងថារបស់ទាំងអស់នឹងទៀងក៏គ្មានសុខក៏គ្មានទួខ្លួនក៏គ្មានឥឡូវគិតទៅណាឃើញទេវាត្រូវសន្តោចចេញវាត្រូវសន្តោចចេញពីអារបស់ដែលយើងសង្កល់ថាទៀងនឹងឯងវាត្រូវសន្តោចចេញទៅរੂរបស់ទៀងតតគឺព្រះនិព្វានឃើញទេបើមិនចឹងទេអត់ងាកទៅរੂព្រះនិព្វានទេបើអត់មានវិបស្សនាថ្នាក់បញ្ញាទេកុំមកសង្ឃឹមតែចិត្តនឹងងាកទៅរੂព្រះនិព្វានឲ្យសោះយល់ទេចាមែនការងាកនេះគ្រាន់តែពោលគ្រាន់តែថាទេវាត្រូវងាកទៅដោយបញ្ញាបានវាអាចងាកទៅបានយល់ទេចាតែបើយើងបញ្ញាវាអត់បានកើតអីបន្តិចសោះឲ្យទៅឲ្យថាងាកថាទៅរੂព្រះនិព្វានយ៉ាងម៉េចបានពឹងអោនទៅរੂព្រះនិព្វានថាម៉េចបានអើកាលដែលយើងពីកាលដែលយើងទើបស្ដាប់នឹងយើងពឹងអោនទៅតាមព្រះអង្គអានឹងក៏ពឹងអោនទៅក៏ប៉ុន្តែអាការពឹងអោនរបស់យើងនឹងទៀងទាត់ដែរថាអត់ទេគ្រាន់តែយើងគិតទៅតាមអ្វីដែលយើងទទួលអំពីព្រះអង្គប៉ុណ្ណឹងក៏ប៉ុន្តែអាការពឹងអោនពិតប្រាកដគឺជាទួបញ្ញាឋានៈបរិញ្ញាឋានៈបរិញ្ញាបានអាចពឹងអោនទៅរូបព្រះនិព្វានបានហើយដែលពឹងអោនបានមកពីអីមកអំពីលែងសង្កល់ថាអាពួកខណ្ឌបញ្ញកៈនេះជារបស់ទៀងទៀតហើយយល់លែងចឹងអ្នកដែលមិនទៅកាន់ព្រះនិព្វានសង្កល់ថាអាខណ្ឌបញ្ញកៈទៀងឬក៏មិនទៀងអ្នកដែលមិនទៅកាន់ព្រះនិព្វានសង្កល់អាខណ្ឌបញ្ញកៈជាសុខឬក៏ជាទុក្ខម៉ែឬសូត្រទុក្ខផងសុខផងសាថ្មីម្ដងទៀតអ្នកដែលមិនទៅកាន់ព្រះនិព្វានតែសង្កល់នៅខណ្ឌបញ្ញកៈនេះថាសុខឬក៏ទុក្ខល្អអ្នកដែលមិនទៅកាន់ព្រះនិព្វានសង្កល់នៅខណ្ឌបញ្ញកៈនេះជាទួខ្លួនឬក៏មិនខ្លួនកាលណាសង្កល់ថាទៀងសង្កល់ថាជាសុខសង្កល់តែទៀងជាទួខ្លួនងាកទៅរកព្រះនិព្វានដែរអត់ទេណាត្រូវដូច្នោះបើសិនជាយើងមិនឃើញនៅខណ្ឌបញ្ញកៈរូបធម៌និងនាមធម៌នេះដោយបញ្ញាឃើញថាមិនទៀងជាទុកជាអនត្តាទេគឺមិនមានចិត្តណាងាកទៅរកព្រះនិព្វានទេពីព្រោះមកពីអីមកពីយើងសម្គាល់ខុសដោយវិបលាស់ថារូបធម៌និងនាមធម៌នេះជារបស់ទៀងជារបស់សុខជារបស់ទួខ្លួនអញ្ចឹងទៅណាទៀតវាមានទៅណាវាមានការជាប់ជុំពាក់ដូច្នោះបានជាយើងឃើញថាកម្លាំងនៃបញ្ញាឋានៈវិបស្សនាតាំងអំពីភយតោបឋានញ្ញាណរហូតដល់សង្ខារុបេខាញ្ញាណ
ហើយនឹងអឌុលោមញ្ញាគឺវិបស្សនានឹងបានចាប់យកនៅសាមញ្ញលក្ខណៈមិនទៀងជាទុក្ខជាអនត្តានេះមកជញ្ជ្រុំដើម្បីឃើញអំពីទុក្ខទោសរបស់ខណ្ឌបញ្ចកទីបំផុតគឺដើម្បីកុំឲ្យមានគំនិតកុំឲ្យមានសេចក្តីសង្កល់ដោយតិចតួចថាទៀងថាសក់ឬក៏ថាជាតួខ្លួនឡើយនៅពេលដែលកំឡុងនៃបញ្ញាធនៈវិបស្សនាបានដឹងច្បាស់នៅខណ្ឌបញ្ចកនេះមិនទៀងទេគ្មានសក់ទេគ្មានអ្វីដែលជាតួខ្លួនទេដូច្នោះត្រូវក្រវែងចោលឬក៏ប្រមូលមកមានតែការក្រវែងចោលមានតែការរលោះចោលយល់លេងចឹងនេះអាការរលោះអាចារការក្រវែងចោលនេះឯងដែលវាត្រូវពាកមិនប្រកាន់ដោយសាររលោះចោលនេះឯងអញ្ចឹងពាកមិនប្រកាន់នេះកុំតក់កុំក្រន់តែថាគឺជាឋានៈបញ្ញាវិបស្សនាគឺដ៏មានកម្លាំងដ៏យ៉ាងក្រៃលែងណាស់កុំមកយកពាក្យប្រអស់របស់ព្រះអង្គមកនិយាយធ្វើលេងលេងមិនប្រកាន់ថាជាយើងមិនប្រកាន់ថាជាសត្វថាជាបុគ្គលហើយនឹងអាចចូលទៅលះបង់អីបានគឺអត់ទេតើតែបញ្ញាឋានៈវិបស្សនាកើតឡើងបានពិតប្រាកដថាមិនប្រកាន់ស្ដាប់ខ្ញុំពយល់ប៉ុណ្ណឹងបានដែរអញ្ចឹងយូស៊ីភៅឡើងបងចានិមន្តចឹងយើងឃើញចុងក្រោយយើងបានទៅសេហើយយើងឃើញបរិញ្ញាមានប្រមាណគឺមាន3ទី1គឺញាតតបរិញ្ញាទី2គឺតីរណបរិញ្ញាទី3គឺបហានបរិញ្ញាហើយចំពោះញាតតបរិញ្ញាគឺត្រូវជាមួយនឹងព្រះអស់របស់ព្រះអង្គដែលសម្ដែងថាអភិជានេតិហើយនឹងពាក្យអភិញាយអភិញាយយល់ទេចឹងហើយតីរណបរិញ្ញាត្រូវនឹងព្រះអស់របស់ព្រះអង្គដែលសម្ដែងមកថាបរិជានេតិហើយនឹងបរិញ្ញាយយយល់ទេចឹងនេះពាក្យហ្នឹងវាគឺពាក្យរបស់ព្រះអង្គដែលព្រះអង្គសម្ដែងនេះគឺយើងត្រូវឲ្យដឹងនៅក្នុងចង្កោមនៃធម៌អញ្ចឹងយើងឃើញចំណែកមួយទៀតគឺបហានបរិញ្ញាហើយក្នុងការពន្យល់បហានបរិញ្ញាហ្នឹងគឺសំដៅយកបរិញ្ញាដែលជាតួបញ្ញាដឹងអំពីលក្ខណៈរបស់រូបធម៌និងនាមធម៌នឹងឯងរហូតដល់មានការលះបង់ឲ្យតែចាប់យកនៅរូបធម៌និងនាមធម៌មកជាអារម្មណ៍ហើយមានការលះបង់នឹងគឺជាបហានបរិញ្ញាអានេះវាមានសេចក្តីនិយមនៃនៅក្នុងនឹងហើយយល់ទេចឹងនឹងយើងរៀនយើងចាប់ឲ្យជាប់អញ្ចឹងតោះលើយើងក្តាប់ឲ្យជាប់អញ្ចឹងបានយើងចេះស្ដាប់នៅព្រះធម៌យើងស្ដាប់ធម្មកថាបាសក្តីឬក៏ភិក្ខុក្តីបើយើងក្តាប់រូបមន្តរបស់ព្រះអង្គបានហើយយើងស្ដាប់ដោយធូលហេហើយស្ដាប់ដឹងថាខុសដឹងថាត្រូវទៀតហ្នឹងដោយសារយើង
យើងបានសិក្សាយើងក្តាប់នៅមូលដ្ឋាននៃធម៌របស់ព្រះអង្គនឹងឯងបានយល់គ្រប់គ្រាន់ហើយណាដូច្នេះយើងងាយទាំងស្តាប់ហើយនឹងដឹងបានយល់ថាការសំដែងនេះត្រូវការសំដែងនេះខុសគឺដឹងច្បាស់លាស់អញ្ចឹងតែម្ដងណាពីព្រោះអីពីព្រោះយើងបានសិក្សានឹងឯងបានដឹងច្បាស់លាស់អញ្ចឹងយើងឃើញនៅតែក្នុងបហានបរិញ្ញាទេយល់ទេអញ្ចឹងគឺថាទាំងអស់ហ្នឹងគឺវាចេញមកអំពីបញ្ញាដែលកាន់យកនៅរូបធម៌និងនាមធម៌មកជាអារម្មណ៍តែណាកាន់យកមកបានធ្វើឲ្យដឹងអំពីរូបធម៌និងនាមធម៌កាលឡើងអំពីបច្ច័យឃើញទេដូចជាបញ្ញាវាជាចម្រើនហ៎ដល់ដឹងអំពីរូបធម៌និងនាមធម៌កាលឡើងអំពីបច្ច័យរុញច្រានឲ្យយើងដឹងតទៅទៀតគឺតួបញ្ញាដែរដឹងអំពីរូបធម៌និងនាមធម៌មិនទៀងជាតុកជាអនត្តាយល់ទេចាដូច្នោះកណៈដឹងអំពីរូបធម៌និងនាមធម៌មិនទៀងជាតុកជាអនត្តាហើយដូច្នោះនឹងឃើញការកើតនិងការរលត់របស់រូបធម៌និងនាមធម៌ច្បាស់លាស់អញ្ចឹងតែម្ដងយល់ទេចាហើយកណៈដឹងអំពីការកើតហើយនឹងការរលត់របស់រូបធម៌និងនាមធម៌ច្បាស់លាស់ដំណាលនឹងគឺត្រូវដឹងថាអ្វីដែលជាផ្លូវដើម្បីទៅកាន់ព្រះនិព្វានដឹងអ្វីដែលមិនមែនជាផ្លូវទៅកាន់ព្រះនិព្វានគឺដឹងច្បាស់អញ្ចឹងតែម្ដងយល់ទេអញ្ចឹងគឺសិតតែដឹងចេញអំពីតួបញ្ញាដែលកាន់យកនៅរូបធម៌និងនាមធម៌ដោយបរមត្តមកជាអារម្មណ៍ធ្វើឲ្យយើងដឹងសម្បើមណាស់អាកំបាំងរបស់ខណ្ឌបញ្ញកៈអាកំបាំងរបស់ពពុះសង្ខារធម៌ធ្វើឲ្យដឹងច្រើនឡើងច្រើនឡើងរហូតដឹងថាផ្លូវនេះទេដែលជាផ្លូវទៅកាន់ព្រះនិព្វានមិនមែនផ្លូវនោះទេយល់ទេចឹងបើយើងក្តាប់អញ្ចឹងហើយច្រឡំដែរអត់ទេអញ្ចឹងបានយើងបានងាកមកចម្រើននៅបញ្ញាដឹងថាអបើសង្ឃឹមទំនុកទុកចិត្តទៅក្នុងរូបធម៌និងនាមធម៌ទៀតគឺដូចទំនុកទុកចិត្តនៅរបស់ដែលកើតហើយតែងតែបែកធ្លាយទៅដូចគ្នាយល់ទេចឹងអារបស់ដែលកើតហើយបែកធ្លាយយើងសង្ឃឹមទីពឹងនៅក្នុងអារបស់នឹងបានឬអត់គឺអត់បានទេអញ្ចឹងនឹងអាចមានបញ្ញាដឹងទុកទោសរបស់រូបធម៌និងនាមធម៌អានេះឯងដែលជំរុញឲ្យយើងកវែងចោលអញ្ចឹងតបងហើយបើអត់ដឹងអញ្ចឹងទេយើងគ្រាន់តែមកនឹងនិយាយទេនិយាយរហូតដល់ណាក៏គេលេះវាអត់មានបានទៅព្រឺព្រួចអីជាមួយនឹងការនិយាយរបស់យើងដែរបើតោះបញ្ញាកើតឡើងនោះបានវាជាពិតប្រាកដហើយកាលណាបញ្ញាកើតឡើងហើយអ្នកដែលមានបញ្ញាកើតដល់បុគ្គលណាអ្នកណាអ្នកដែរគឺអ្នកដែលមានបញ្ញាកើតនឹងឯងដែលអ្នកដឹងនោះនោះយល់ទេចាហើយបើដឹងអញ្ចឹងទៅជឿអ្នកដទៃដែរគឺអត់ជឿតលសអ្នកឯងនិយាយលហែកមាត់ក៏អត់ជឿដែរពីព្រោះយើងបានឃើញច្បាស់លាស់នៅអវ័យដែលព្រះអង្គបានទូលមានមកច្បាស់លាស់ផ្លូវដើម្បីទៅកាន់ព្រះនិព្វាន
ផ្លូវដែលមិនមែនទៅកាន់ព្រះណាព្រះនិព្វានយល់លែងចឹងនឹងទីបំផុតអ្វីដែលយើងសង្កល់ថាទៀងគឺមិនមាននៅក្នុងសន្តបានអ្វីដែលយើងសង្កល់ថាជាសុខមិនមាននៅក្នុងសន្តបានអ្វីដែលយើងសង្កល់ថាជាទូខ្លួនមិនមាននៅក្នុងសន្តបានអាការដែលដឹងអញ្ចឹងនឹងឯងដែលគេហៅថាអនុឡោមនោះអនុឡោមញ្ញានោះហើយអនុឡោមញ្ញានឹងឯងដែលធ្វើឲ្យកោតរភូកើតឡើងរលាស់ចោលឬក៏គ្រោបសង្កត់ឬក៏មានការចេញចាកអំពីសង្ខារនិមិត្តទៅកាន់វិសង្ខាគឺព្រះនិព្វានយល់លែងចាបើសិនជាអត់មានដឹងអ្វីដែលយើងមកនិយាយនឹងទេគឺគ្មានទេក្រន់តែថាឲ្យបានប្រោះតែស្ដាប់តែប៉ុណ្ណឹងក៏ប៉ុន្តែគ្មានគុណធម៌អីដែលត្រូវកើតនៅក្នុងសន្តាននឹងអាចចេញអំពីសង្ខារនិមិត្តកម្មព្រះនិព្វានបានទេអញ្ចឹងយល់ទេនឹងអញ្ចឹងអញ្ជើញសរសេរតទៅទៀតខ្ញុំបន្តមកខ្ញុំខៃបរិញ្ញាទាំង3នឹងដើម្បីឲ្យដឹងដែលតេតិនជាមួយនឹងវិបស្សនាខ្ញុំយកប្រអស់របស់ព្រះអង្គដែលព្រះអង្គទ្រង់សម្ដែងអភិជានេតេអភិញាយាបរិជានេតេបរិញ្ញាយាយល់លេងចឹងមកចែកទៅជាបរិញ្ញាហើយនឹងអនិច្ចានុបស្សីអនិច្ចានុបស្សីទុក្ខានុបស្សីអនត្តានុបស្សីរហូតដល់បដិនិស្គីនុបស្សីចេញឲ្យទៅជាបរិញ្ញាហើយចេញអំពីបរិញ្ញាមកតាក់ទងនឹងវិបស្សនាដល់យើងដឹងទៅយើងក្តាប់ចង្កោមនៃធម៌បានយល់លេងចឹងហ្នឹងហើយចឹងចុះបន្តចុះបន្តយើងទៅសេដល់លះបង់នៅសញ្ញាថាទៀងជាដើមឈ្មោះថាបហានបរិញ្ញាខណ្ឌចឹងយើងចុះបន្តអស់ទៅសេខៀវទៅសេខៀវបណ្ដាបរិញ្ញាទាំង3នោះដកឃ្លាបន្តិចញៀនចាប់តាំងពីញៀនចាប់បាញោដសាដល់ណញៀនចាប់តាំងពីចាប់តាំងពីសសេក្រហមចាប់តាំងពីសង្ខារបរិឆេទញាណចាប់តាំងពីសង្ខារបរិឆេទញាណចេះទៅសេដែរទេសង្ខារមានរោណាហើយបរិឆេទគឺ
បរោដសេចោជើងឆសេដល់តោហើយញៀនមកញៀនចាប់តាំងពីសង្ខារបរិឆេទញៀនបើវងកចោតសេគិវវិញញៀនក្នុងការកំណត់សង្ខារធោបើវងកចោតសេគិវញៀនក្នុងការកំណត់សង្ខារធោញៀនក្នុងការកំណត់សង្ខារធោបិទវងកចោវិញដកឃ្លាបន្តិចទៅសេគិវវិញរហូតដល់រហូតដល់សសិក្រហមបច្ចយៈបចជើងចយោបច្ចយៈទសិឲ្យជាប់គ្នាបរិគ្គហៈបរោដសរអេគូជើងគូហបច្ចយៈបរិគ្គហៈញៀនរហូតដល់បច្ចយៈបរិគ្គហៈញៀនបើវងកចោទសិខៀវញៀនក្នុងការកំណត់បច្ច័យញៀនក្នុងការកំណត់បច្ច័យបិទវងកញ្ចក់វិញបិទវងកញ្ចក់វិញដកឃ្លាបន្តិចជាភូមិនៃជាភូមិទសេខៀវណាជាភូមិនៃហើយបានទសេកហោញាតបរិញ្ញាជាភូមិនៃញាតបរិញ្ញាជាភូមិនៃញាតបរិញ្ញាទសេខៀវវិញទសេខៀវវិញកសភាពជាធំកសភាពជាធំកសភាពជាធំនៃការចាក់ធ្លុះកសភាពជាធំនៃការចាក់ធ្លុះលក្ខណៈចំពោះលក្ខណៈចំពោះបើវងកញ្ចក់ទសេបល័យទសេក្រហមបច្ចតបបចជើងចតជើងតដូច្នេះជាដំបូងនេះឯងខ្ញុំបកករណាខ្ញុំបានមានសេចក្តីជាថ្លាសូមឧទ្ទិសជូននៅបុណ្យកុសលទាំងឡាយ
នៅបុណ្យកុសលទាំងឡាយដែលកើតឡើងអំពីការដែលខ្ញុំប្រកាសណាខ្ញុំបានទៅសំដែងធម៌ទេសនានៅទីណាណារហូតដល់ថ្ងៃនេះសូមជូនបុណ្យកុសលទាំងអស់នឹងឯងប្រគេនដល់ព្រះគុណម្ចាស់គ្រប់ព្រះអង្គនឹងជូនដល់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់សូមអនុមោទនាត្រេកអរនៅបុណ្យកុសលដែលកើតឡើងអំពីការដែលខ្ញុំប្រកាសរណាខ្ញុំបានសម្ដែងធម៌ទេសនានេះឲ្យបានចំណែកបុណ្យកុសលនោះឲ្យដូចជាចំណែករបស់ខ្ញុំប្រកាសរណាខ្ញុំបានផងណាទីណាសូមអនុមោទនាសាធុអនុមោទនានៅបុណ្យកុសល